ហ្នឹងហើយទី1គឺជនជាម្ចាស់ផ្ទះត្រូវនាំរបស់ទី1គឺមេត្តាមកជាមួយគឺធម៌មេត្តាហ្នឹងត្រូវនាំទៅជាមួយនៅកន្លែងណាក៏ត្រូវនាំអាកត់ហ្នឹងទៅដែរហើយបើអត់មានអាកត់នឹងទៅតាមទេគឺអត់បានសេចក្តីសុខទេទី1គឺនាំមិននាំនាំរបស់ចូលទេចេះនាំចូលមកប៉ុន្តែកុំភ្លេចអា3ហ្នឹងទី1គឺមេត្តាចិត្តមកតាមយើងជានិច្ចហើយទី2ករណាចិត្តទី3សន្តោសៈមនុស្សយើងទៅនៅកណ្ដាលក៏ដោយឲ្យតែមានអាធម៌3នឹងនៅជាមួយខ្លួនយើងគឺយើងមានសេចក្តីសុខមានភាពថ្លៃថ្នូរនិងមានសេរីសួស្តីហើយបើភរិយាប្តីប្រពន្ធបើខ្វះអា3នឹងហើយមិនតែភរិយាប្តីប្រពន្ធទេម្ដាយឪពុកកូនចៅកាលណាខ្វះអាធម៌3នឹងគឺគ្មានសេចក្តីសុខនឹងទៅនៅតាណាក៏អត់សុខដែរមេត្តាចិត្តគឺមានន័យថាសេចក្តីស្រឡាញ់តូទុនទៅរកគ្នាបើមានតែផ្ទះធំបើអាសេចក្តីស្រឡាញ់អត់មានផងហ្នឹងអត់ដូចកាលពីយើងតំការហើយកាល60ឆ្នាំមុនផងណាយាយណាញោមអឺកាលយើងតំការហើយនៅខ្ទមប៉ុន្តែហូបប្រហុកប្តីអង្គុយទៅសើតែមុខប្រពន្ធស្អាតហើយដល់ឥឡូវលេងដេកវិឡាហើយហូបសាមន់ខ្វៃទាខ្វៃប៉ុន្តែប្តីមើលទៅតែប្រៃជែកហើយអត់ដែលមើលមុខប្រពន្ធផងអាក្តីក្តីស្រឡាញ់នឹងវាអត់មានសោះហើយដល់ចឹងចង់នៅលើស្អីក៏វាអត់មានក្តីសុខដែរមិនចឹងញោមចាស់ទេត្រូវមានមេត្តាគឺក្តីស្រឡាញ់ចំពោះគ្នានឹងឲ្យកាន់តែទ្វេឡើងផ្ទះកាន់តែធំសេចក្តីស្រឡាញ់ចំពោះគ្នាកាន់តែធំដែរករណាចិត្តគឺសេចក្តីតូទុនហ្នឹងអាណិតសង្គ្រោះលើគ្នានឹងគ្នាកុំឲ្យប្តីប្រពន្ធខុសដៃយកដៃខុសជើងយកជើងពាក្យសម្ដីកាយវិការអរិយាបថខាងក្រៅនឹងត្រូវដល់ព្រមដោយការគោរពចំពោះគ្នាហ្នឹងកុំឲ្យណប្តីខ្លះកាលដែលនៅជាប្តីមិនតាន់ឡើងផ្កាយអត់អីទេបំពេញតួនាទីជាប្តីដល់ពេលឡើងផ្កាយ3ទៅចង់យកអាផ្កាយ3នៅកន្លែងការងារហ្នឹងមកមកនៅផ្ទះដែរនឹងប្រពន្ធកូនធ្វើម៉េចឲ្យលូនក្រាបតាមផ្កាយនៅខាងក្រៅអាហ្នឹងដែលគេហៅថាខ្វះករណាគឺសេចក្តីអាណិតស្រឡាញ់ចំពោះប្រពន្ធកូនខឹងដៃយកដៃខឹងជើងយកជើងយើងជាភរិយាខ្វះទៅនៅករណាគឺសេចក្តីអាណិតសន្តោសនិងអាពាក្យសម្ដីកាយវិការអរិយាបថខ្វះទៅនៅការគោរពអាហ្នឹងអត់មានសេចក្តីសុខដែរញោមចំណាំទី3សន្តោសៈធំគឺសេចក្តីសន្តោសសង្គ្រោះលើកលែងអធិស្ឋ័យមានអីខុសអីត្រូវអីគឺយើងមានធម៌សន្តោសៈហ្នឹងនៅក្នុងខ្លួនយើងជានិច្ចមនុស្សក៏ដោយនិងឧត្តមភេទក៏ដោយគ្រូបង្រៀនហ្នឹងរត់តែត្រូវការអាធម៌ហ្នឹងជាងអ្វីទាំងអស់ម្ដាយឪពុកដែលឃុំក្រងកូនហ្នឹងក៏រត់តែត្រូវការធម៌ហ្នឹងជាងអ្វីទាំងអស់សរុបដោយខ្លីមនុស្សយើងខ្វះធម៌3ហ្នឹងគឺមិនមានសេចក្តីសុខទេនឹងញោមចំណាំប៉ុណ្្នឹងបានណាគេអាឋានមិញថាញោមម្ចាស់គាត់និយាយច្បាស់អស់ហើយមើលឥឡូវមកសួរមើលជាមួយច្បាស់ពីញោមម្ចាស់អីខ្លះគេហដ្ឋានមានន័យថាម៉េចគេហដ្ឋានហើយមកមើលស្ដាប់លោកគេហដ្ឋានមានន័យថាម៉េចគេហជនមានន័យថាម៉េចគេហបាលមានន័យថាម៉េចហ្នឹងហើយគេហដ្ឋានមានន័យម៉េចគេហដ្ឋានញោមម្ចាស់ផ្ទះមិញតែច្បាស់ហើយហ៎គេហដ្ឋានមានន័យថាម៉េចគេហបាលមានន័យថាម៉េចគេហជនមានន័យថាម៉េចអឺហ្នឹងហើយច្បាស់ណាស់គេហដ្ឋានមានន័យថាផ្ទះយើងហ្នឹងគេហៅគេហដ្ឋានផ្ទះទីផ្ទះសំបែងទាំងមូលហ្នឹងគេហៅថាគេហដ្ឋានដល់គេហជនមានន័យថាជនជាម្ចាស់ផ្ទះដែលនៅលើផ្ទះហ្នឹងដល់គេហបាលគឺបានដល់រុក្ខទេវតាឬក៏ភូមិទេវតាដែលគេថិតថែរក្សាមានជានាងផ្ទះជាដើមហ្នឹងប៉ុន្តែមិនមែនតែជានាងផ្ទះនិងភូមិទេវតាទេយើងជាម្ចាស់ផ្ទះដែលថិតថែរក្សាការពារឃុំក្រងប៉ុន្តែដូនតាយើងគេសំដៅដល់រុក្ខភូមិទេវតានិងជានាងផ្ទះដែលថិតថែរក្សានៅក្នុងផ្ទះហ្នឹងគេហៅថាគេហបាលហ្នឹងប៉ុន្តែធាតពិតទៅមិនមែនសំដៅតែអ្នកដែលមើលមិនឃើញទេយើងជាម្ចាស់ផ្ទះដែលថិតថែរក្សានៅក្នុងផ្ទះហ្នឹងក៏គេហៅថាគេហបាលដែរប៉ុន្តែពាក្យដែលត្រូវហ្នឹងគឺអ្នកដែលនៅក្នុងផ្ទះហ្នឹងគេហៅថាគេហជនជនជាម្ចាស់ផ្ទះហ្នឹងហើយអញ្ចឹងពាក្យគេហដ្ឋានហ្នឹងវាចែកអញ្ចឹងណាដូចកឋិនទានយើងនឹងមានកឋិនទានកឋិនកាលកឋិនភ័ព្វនឹងអាពាក្យប្រើហ្នឹងគឺប្រើកឋិនតែមួយប៉ុន្តែខាងចុងវាខុសគ្នាអត្ថន័យផ្សេងគ្នាខាងដើមមកគេហាក់ដូចគ្នាប៉ុន្តែខាងចុងវាអត្ថន័យផ្សេងគ្នាអញ្ចឹងយើងចាំមកចាំពាក្យ3ម៉ាត់ហើយណវិធីណែណែណែយ៉ាងណាយ៉ាងណាក្នុងកិច្ចពិធីឡើងគេឋានហ្នឹងញោមចាគាត់ដឹកនាំឲ្យអាត្មាមិនបាច់បញ្ជាក់ទៀតទេទំនៀមទម្លាប់ប្រពៃណីប្រវេណីពីបុរាណមកគាត់ចង់បញ្ជាក់ថាយើងជាម្ចាស់ផ្ទះយើងត្រូវចាំនឹងពាក្យគេហៈហ្នឹងយើងចែកជា3គេហដ្ឋានមានន័យថាផ្ទះយើងនៅផ្ទះយើងហ្នឹងណាគេហៅគេហដ្ឋានចាំហ៎ញោម គេហជនមានន័យថាយើងជាម្ចាស់ផ្ទះដែលនៅលើផ្ទះហ្នឹងគេហៅតែគេហជនដល់ពេលគេហបាលយើងអ្នកថែរក្សាឬក៏អ្នកដែលថែរក្សាមានភូមិទេវតាឬជានាងផ្ទះដែលថិតថែរក្សានៅក្នុងផ្ទះហ្នឹងគេហៅថាគេហបាលចុះទាំងអស់ហ្នឹងពេលដែលយើងឡើងគេហដ្ឋានហើយសេរីសួស្តីដែលកើតឡើងនៅក្នុងការដែលយើងចូលមកនៅក្នុងផ្ទះថ្មីហ្នឹងសេរីនៅនឹងយើងប្រពកម្មវិធីយើងហែនឹងផប់ភាបណ្ណាការចូលនៅនឹងយើងណបង្វិលអំពិលនៅនឹងយើងធ្វើកិច្ចបតិសិននៅនឹងយើងធ្វើកិច្ចក្រុងពលីឬនៅលើរឿងអីញោមហាដើម្បីឲ្យកើតសេរីពេលយើងមកនៅផ្ទះថ្មីនៅនឹងអីអត់ដឹងផងហើយធ្វើមិនមានសេរីតើយើងដឹងបានយើងដឹងថាត្រូវធ្វើម៉េចមកឡើងផ្ទះថ្មីនោះវាមានសេរីអូញោមចៅអត់បានបញ្ជាក់ទេចាហ្នឹងហើយយើងអត់មាននាំតែផប់ភាបណ្ណាការរបស់ខាងក្រៅមកទេគេហជនជនជាម្ចាស់ផ្ទះនេះត្រូវនាំរបស់3មកជាមួយរបស់ទ្រព្យខាងក្រៅដែលយើងនាំមករបស់3នឹងញោមចំណាំថាផ្ទះប៉ុណ្ណាក៏ដោយស័កសម្ភារៈតិចច្រើនយ៉ាងណាក៏ដោយបើមានអា3នឹងនៅខ្ទមក៏មានសេរីដែរក៏មានសេចក្តីសុខដែរហើយបើកាលណាម្ចាស់គេហជនជនជាម្ចាស់ផ្ទះទាំងប្តីទាំងប្រពន្ធទាំងម្ដាយទាំងកូនគ្មានអា3នឹងមកជាមួយរបស់ទ្រព្យខាងក្រៅនឹងទេចង់ដេកលើសាឡុងលើពូកនិងអាភូមិគ្រឹះធំជាងនឹង20ដងទៀតក៏គ្មានសេរីដែរហើយចង់ដឹងឯអា3នឹងស្អីខ្លះណោះឥឡូវយើងនិយាយរឿងកឋិនយើងណោះដឹងតែមានសេរីហើយម្ចាស់ផ្ទះនេះបើមិនមានសេរីមិនអាចសង់ផ្ទះធំបានប៉ុណ្ណឹងទេយើងគិតតែប៉ុណ្ណេះបងបើឆ្លោះគ្នាព្រឹកងាកមានបានប៉ុណ្ណេះទេមិនចឹងណាញោមអឺហ្នឹងហើយញោមស្រីនេះមើលទៅមុខមនុស្សដូចមិនសូវចេះយកទុកមកដាក់ខ្លួនផងដូចសើចរហូតហ្នឹងដល់ចឹងសេរីវានៅតែហ្នឹងមនុស្សយើងណាតរសេរីឯណាឆ្ងាយខ្លួនវានៅតែខ្លួនយើងនឹងឯងណោយើងនិយាយរឿងកឋិនយើងនេះកឋិននិយាយរឿងកឋិនហ្នឹងមិញហ្នឹងតែរៀបចុះវេលាហ្នឹងមានយាយមួយនៅប្រៃវែងខាងកងតនឹងតែមកទៅទេសគាត់ថ្ងៃមុនហ្នឹងកឋិនទេសពេលព្រឹកមុនទៅក្រៅហ្នឹងគាត់ទេមកសួរថាកឋិនអាចារ្យនិយាយថាហែសពុតថ្វាយសង្ឃហើយចប់កម្មវិធីកឋិនអស់ហើយភិក្ខុសង្ឃក្រាលក្រងរួចចប់សពគ្រប់ហើយនឹងភិក្ខុក្នុងអាវាសហ្នឹងទទួលអនុមោទនាអានិសង្សកឋិន5ហ្នឹងរួចចប់អស់ហើយហើយសពុតនឹងស្ពូលថ្វាយសង្ឃរួចចប់សពគ្រប់អស់ហើយធ្វើកិច្ចនឹងចប់អស់ហើយប៉ុន្តែអាចារ្យថាចាំនៅឆ្លងមួយវគ្គទៀតហ្នឹងថាកឋិនហ្នឹងមានឆ្លងមួយវគ្គទៀតហើយឆ្លងហ្នឹងស្រេចតែអាចារ្យគេដាក់ថ្ងៃឲ្យថ្ងៃណាឆ្លងថ្ងៃហ្នឹងម្ដងទៀតហើយគាត់សួរថាកឋិនហ្នឹងត្រូវឆ្លងម្ដងទៀតអញ្ចឹងហើយលោកគ្រូអាត្មាថាអាណាគេថាណាថាអាចារ្យថាអាហ្នឹងអាចារ្យថាទេព្រះអត់បានថាអញ្ចឹងទេហើយបើញោមឯងមានលុយសបោលុយធ្វើទៀតទៅអត់ទាស់ទេធ្វើម្ដងទៀតទៅហ្នឹងអត់ទេញោមកុំកុំកុំអាគេថាហ្នឹងត្រូវប្រកបព្រមដោយបញ្ញានិងវិមង្សាសមាសង្កបៈត្រូវប្រកបព្រមដោយការត្រិះរិះពិចារណារកហេតុរកផលតើគេថាហ្នឹងវាមានហេតុមានផលសមរម្យដែលយើងគួរជឿអត់នឹងយើងចំណាំអញ្ចឹងថ្ងៃក្រោយណោអត់មានកឋិនឯណាហើយសពុតថ្វាយសង្ឃហើយចាំដល់អាចារ្យគេរើសថ្ងៃឲ្យត្រូវឆ្លងម្ដងទៀតអីអត់ទេញោមកឋិនណាក្នុងអាវាសមួយបើយើងនិយាយពីវិន័យពីព្រោះបុណ្យហ្នឹងគឺជាបុណ្យក្នុងគម្ពីរព្រះវិន័យនឹងដែលព្រះអង្គសម្ដែងទុកក្នុងព្រះវិន័យបិដកដែលមិនមានទានដតីឯណាដែលព្រះអង្គសម្ដែងទុកក្នុងវិន័យបិដកទេនឹងឃើញវាពិសេសប្លែកទី1គឺប្លែកបាត់នឹងប្លែកពីគេពីឯងគឺប្លែកពីគម្ពីរហ្នឹងគឺប្លែកមួយហើយគម្ពីរប៉ុន្តែបើយើងនិយាយពីលក្ខណៈប្លែកមាន5ប្លែកកាលប្លែកកម្មប្លែកអំពើប្លែកបដិគិអកៈប្លែកអានិសង្សនិងប្លែកវត្ថុនិងអាកម្មហើយអំពើនេះវានៅជាមួយគ្នាទេនឹងអាប្លែកកាលប្លែកកម្មប្លែកវត្ថុប្លែកបដិគិអកៈប្លែកអានិសង្សបើនិយាយពីប្លែកដែលព្រះសង្ឃលោកអាសាទេសនាហ្នឹងប្លែក5ប៉ុន្តែអាត្មាគិតថាអ្វីដែលប្លែកពិសេសមួយទៀតនោះគឺកពីហ្នឹងនៃញោមសិក្សាមើលក្នុងវិន័យបិដកមានកឋិនទានមួយទេដែលព្រះអង្គសម្ដែងទុកក្នុងវិន័យបិដកមិនមានទានដតីឯណាដែលព្រះអង្គសម្ដែងទុកក្នុងព្រះវិន័យទេឃើញទេវាប្លែកអញ្ចឹងណាអញ្ចឹងសរុបមកទានកឋិនទានជាទានក្នុងព្រះវិន័យចឹងបើយើងនិយាយឲ្យល្អិតក្នុងវិន័យកុំថាឡើយដល់កឋិនញោមឯងចង់ធ្វើពីរដងមានអាខែសពុតទៅម្ដងហើយចាំឆ្លងកឋិនម្ដងទៀតដល់ចូលឆ្នាំអីចាំឆ្លងម្ដងទៀតទៅដីហុយគ្រាន់ដាក់ល្ខោនស្រួលដើរទៅមើលហើយកូនពៅគេមកពីអូស្ត្រាលីខែ4នឹងផងចាំកូនពៅមកធ្វើម្ដងទៀតឆ្លងដាក់លខិនដាក់ល្ខោនដាក់អីទៅបានកូនគេអង្គុយមើលដែរអត់ទេ កឋិនតខុសកាលធ្វើអត់កើតទេត្រូវកាលក៏ដោយអាវាសហ្នឹងមិនអាចហែសម្ពុតចូលពីរដងទេឧបមាខែពេលខុសគ្នាបើពេលតែមួយអត់អីទេចង់ម្ចាស់កឋិន100ក៏អត់អីដែរប៉ុន្តែបើកាលណាភិក្ខុសង្ឃទទួលសម្ពុតនឹងយកមកក្រាលក្រងហើយតែចប់កិច្ចក្រាលក្រងហើយគឺសម្ពុតដតីចូលមកគឺអត់បានទេចូលបានប៉ុន្តែវាទៅជាសម្ពុតចៃវរធម្មតាទៅជាចៃវរៈបច្ច័យទៅជាអានិសង្សបច្ច័យ4មិនមែនជាអានិសង្សកឋិនស្ដាប់ដល់តលោកនិយាយញោមយើងចង់ហែចូលថ្ងៃណាហែទៅហែកឋិនថ្ងៃហ្នឹងទៅវត្តហើយហ្នឹងស្អែកឡើងចង់ហែទៅទៀតក៏បានខានស្អែកទៅទៀតក៏បានអត់តទេប៉ុន្តែអាសម្ពុតហ្នឹងវាលែងតកើតជាសម្ពុតកឋិនភិក្ខុសង្ឃក៏មិនអាចក្រាលក្រងសម្ពុតហ្នឹងទៅជាសម្ពុតកឋិនដែរក្នុងអាវាសហ្នឹងប៉ុន្តែបើនៅក្នុងកាលនៃកឋិនហ្នឹងហែទៅអាវាសហ្នឹងតដែរប៉ុន្តែភិក្ខុសង្ឃហ្នឹងបានចែករំលែកទៅអាវាសដតីដែលមិនមានសម្ពុតក្រាលក្រងអាហ្នឹងបានហ្នឹងកិច្ចវិន័យអញ្ចឹងប៉ុន្តែក្នុងអាវាសហ្នឹងអត់អាចហែសម្ពុតទៅពីរដងលោកក៏អត់អាចក្រាលក្រងពីរដងដែរអត់អាចទេក្នុងអាវាសមួយក្នុងសីមាមួយនិយាយចេះកុំនិយាយអាវាសពីព្រោះសីមាហ្នឹងគឺសម័យព្រះមិនតែអាវាសទេជួនកាលភិក្ខុសង្ឃលោកចាំវសានៅក្នុងរុក្ខមូលក្រោមលាងភ្នំក្រោមថ្មអីលោកកំណត់ដែនសីមាខ្លួនលោកអញ្ចឹងទីណាក៏ដោយឲ្យតែសង្ឃសន្មត់សោតកំណត់ដែនសីមានោះទីនោះអាចយកសម្ពុតទៅថ្វាយភិក្ខុសង្ឃថ្វាយនឹងមានន័យថាពោលថ្វាយភិក្ខុសង្ឃដោយមិនចាំបាច់ប្រគេនទេសម្ពុតកឋិននឹងហេតុអីបើមិនចាំបាច់កទេប្រគេនពីព្រោះក្នុងវិន័យព្រះលោកសម្ដែងថាសម្ពុតនឹងហាក់បីដូចជាសម្ពុតធ្លាក់ចុះពីនោភាលីគឺសម្ពុតធ្លាក់ពីលើមេឃមកគ្មានអ្នកណាអ្នកប្រគេនទេសម្ពុតនឹងដូចធ្លាក់ចុះពីឋានលើមកអញ្ចឹងណាវាពិសេសអញ្ចឹងអញ្ចឹងភិក្ខុសង្ឃក៏ទទួលត្រេកអរដោយតណ្ហីភាពដោយក្នុងចិត្តមិនចាំបាច់ពោលដោយវាចាទេសម័យព្រះប៉ុន្តែឥឡូវអត់ទេត្រូវពោលដោយវាចាបានប្រសក់ដឹងថាលោកទទួលប៉ុន្តែសម័យព្រះលោកទទួលតែក្នុងចិត្តដោយតណ្ហីភាពដោយមិនចាំបាច់ពោលដោយវាចាដោយឥឡូវទេប៉ុន្តែឥឡូវយើងជាបុថុជនមិនអាចដឹងចិត្តរបស់ព្រះអង្គថាព្រមទទួលអត់ទេបើមកអង្គុយស្ងៀមៗគេអត់ងើបចេញទេអញ្ចឹងតសាធូកសាធូក3ដងក្រោយយើងពោលហើយបានដឹងថាអូលោកទទួលហើយនាំគ្នាងើបទៅផ្ទះហើយយាយខ្លះងើបអត់តន់ចេញផុតពីវិហារទេនៅកវែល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 តាមមាត់បង្អួចចាំមើលលោកយកបោះអញក្រាលក្រងហើយយកបោះយាយអឿនហើយក៏យកបោះយាយសយហ្នឹងមានអញ្ចឹងទៀតអត់ចាំបាច់មើលលបមើលទេលោកចង់យកបោះអឿនអឿនទៅចង់យកបោះសយសយទៅចង់យកបោះតសុំតសុំទៅពីព្រោះអាសពុតនឹងលែងទៅជាសយអឿនសុំទៀតហើយវាទៅជារបស់អ្នកណាញោមរបស់សង្ឃហើយមិនមែនរបស់លោកទេហ្នឹងគាត់លោកនោះគឺលោកស្រីអ្នកនាងកញ្ញាឯកឧត្តមលោកជំទាវនេះញាតិញោមច្រឡំពាក្យលោកនឹងទៀតឲ្យប្រើណាសង្ឃអត់អាចប្រើពាក្យថាលោកបានទេប្រើពាក្យថាបតិប្រដេជគុណគុណម្ចាស់ព្រះករណាម្ចាស់ហ្នឹងណាហើយបើយើងប្រែគឺសង្ឃតែម្ដងតែបើយើងភាសានិយាយធម្មតាយើងប្រើប្រគុណម្ចាស់ប្រកណាហ្នឹងហើយបើលោកគឺលោកម្ចាស់បើលោកម្ចាស់ណាអាត្មាគិតថាមិនត្រូវទៀតពីព្រោះសេដ្ឋីជំនាន់ដើមគេហៅតែលោកម្ចាស់ណាហ្នឹងហើយពាក្យលោកហ្នឹងគេយកមកភ្ជាប់ជាមួយលោកស្រីឯកឧត្តមលោកជំទាវបើហ្នឹងអាស័ព្ទហ្នឹងគេត្រូវប្រើអញ្ចឹងសម្ដេចជួនណាតលោកឲ្យប្រើប្រករណាលោកម្ចាស់ប្រគុណម្ចាស់ប្រកណាម្ចាស់នឹងអញ្ចឹងហើយបើយើងវេយើងប្រើសង្ឃតែម្ដងពីព្រោះសង្ឃលោកចែកជាពីរសមត្ថសង្ឃនិងអរិយសង្ឃហើយយើងធ្វើទានថ្ងៃហ្នឹងដូចគ្នាជាកិច្ចអនុគ្រោះដល់សង្ឃហើយយើងពោលសពុតថ្វាយសង្ឃអារម្មណ៍និងបេះដូងរបស់យើងត្រូវនឹកត្រសង្ឃពីរប្រភេទហ្នឹងណាបានបនច្រើនណាញោមម្ចាស់កឋិនយកសម្ពុតទៅអាចារ្យនាំពោលសពុតកឋិនថ្វាយសង្ឃនឹងអត់មាននឹកថាអូសង្ឃដេចគុណវត្តអំពរវ័នសត្ថារាមហៅវត្តស្វាយតណន់តនុនហ្នឹងតណាន់ហ្នឹងពេលវេប្រគេនសពុតកឋិនថ្វាយដេចគុណវត្តស្វាយតណាន់ហ្នឹងមែនតណន់ហ្នឹងមែនប៉ុន្តែណែអារម្មណ៍កុំឲ្យនៅជាមួយដេចគុណស្វាយតនន់អត់អារម្មណ៍ទៅដាក់ជាមួយលោកស្វាយតនន់ទេណាដេចគុណស្វាយតនន់ទេណាគឺពងតពោលសពុតថ្វាយកឋិនហ្នឹងគឺនឹកទៅរកសង្ឃពីរប្រភេទបានប៉ុនហើយតែនឹកដេចគុណស្វាយតនន់ហើយអាហ្នឹងទៅជាបារិបុគ្គលិទានចង់មានប្រមាណអង្គក៏ដោយដែលមិនចាក់ក្នុងព្រះវិន័យចាប់ពី4 5អង្គឡើងទៅគេហៅថាសង្ឃប៉ុន្តែអ្វីដែលអាត្មាចង់និយាយថាដើម្បីឲ្យបានបុណ្យច្រើនពីព្រោះជួនកាលសង្ឃក្នុងអារាមកអារាមខហ្នឹងលោកកើតបលិពោតសង្ឃមិនបរិសុទ្ធដល់សង្ឃមិនបរិសុទ្ធចឹងបានព្រះលោកអត់ឲ្យយើងធ្វើទាននឹកទៅសង្ឃសំដៅវត្តនេះវត្តនោះដេចគុតនេះដេចគុតនោះឯងគឺឲ្យយើងនឹកទៅរកសង្ឃពីរប្រភេទហ្នឹងគឺនឹកសមត្ថសង្ឃបានដល់សង្ឃសពថ្ងៃហ្នឹងទូទាំងពិភពលោកសង្ឃម៉ាឡេស៊ីសង្ឃឥណ្ឌូនេស៊ីសង្ឃថៃសង្ឃភូមាសង្ឃស្រីលង្កាសង្ឃហ្វីលីពីនសង្ឃប្រទេសណាក៏ដោយដែលបួសសម័យហ្នឹងអាត្មាគ្រប់ព្រះអង្គហ្នឹងគេហៅថាសមត្ថសង្ឃឲ្យនឹកគ្រប់ព្រះអង្គហ្មងកុំឲ្យនឹកវត្តណាមួយមួយទៀតអរិយសង្ឃគេឲ្យនឹកសង្ឃសម័យព្រះ ដែលលោកបរិណិព្វានទៅហើយញោមចំណាំធ្វើបន់ឲ្យតនឹកបេះដូងយើងនឹកតសង់ពីរប្រភេទហ្នឹងគឺបានបន់ច្រើនណាតហ្នឹងដែលអាត្មាធ្លាប់និយាយថាចង់ធ្វើបន់ជាមួយលោកផឹកស្រាក៏នៅតែបានបន់ដែរហ្នឹងដោយសារពងប្រគេនដៃគុណផឹកស្រាហ្នឹងប៉ុន្តែអារម្មណ៍មាននៅមួយដៃគុណផឹកស្រាហ្នឹងណាអាបេះដូងយើងគោរពតរសង់ពីរប្រភេទនោះចឹងចង់លោកវត្តហ្នឹងវាយគ្នាធាក់គ្នាដាក់មេក្រូជេរនេះក៏នៅតែហែកថាចូលបានដែរគ្រាន់ថាដៃគុណក្នុងអាវាសហ្នឹងអត់អាចក្រាលក្រងឡើងទេកាលណាលោកកើតបលិកោអាវាសបលិពោតហើយគឺសង់នៅក្នុងអាវាសហ្នឹងអត់អាចក្រាលក្រងឡើងទេតោះតែខ្ចីអាវាសពីដតីមកក្រាលក្រងហើយលោកក្នុងអាវាសហ្នឹងចាំអនុមោទនាអានិសង្សនឹងក្នុងវិន័យវាមានរឿងច្រើនដែលយើងមិនអាចយល់ទេតសង់ហើយសង់បាទយល់គ្នាហ្នឹងហើយញាតិញោមមិនបាច់ស្ដាប់រឿងវិន័យលោកទេតាចេះរឿងវិន័យច្រើនពេកនាំពិបាកឯងញាតិញោមទេណាជួនកាលទៅណអត់ទាំងយល់ពីកិច្ចវិន័យអីទេគ្រាន់តែឃើញលោកនេនទៅទិញហតដកឆាន់ហ្នឹងស្រាប់មកប្រាប់ជាក្រៀកដេគុណកណាឃើញលោកនេនងាយមិញហ្នឹងទៅទិញហតដកនៅម៉ាតយកមកឆាន់ដេគុណហើយផ្សឹកលោកហ្នឹងចោលផ្សឹកចោលផ្សឹកចោលលែងទៅជាលោកហ្នឹងអត់ទាំងយល់ថាតើទោសរបស់លោកនោះវាត្រូវកម្រិតណាហើយទោសណាត្រូវផ្សឹកលោកចោលហ្នឹងទោសដែលត្រូវផ្សឹកលោកចោលមានតែ4ទេបើភិក្ខុហ្នឹងគឺបរាជិក4ហ្នឹងឯងហើយសាមណេរអីនេះគ្នាវិកាលបាយល្ងាចហ្នឹងបើភិក្ខុវិញវិកាលហ្នឹងដូចបេះស្លឹកឈើមួយស្លឹកចឹងទោសនោះវាស្រាលមែនតែនបាចិត្តយៈនឹងភិក្ខុនេះហើយសាមណេរត្រូវតន្តកម្មហ្នឹងណសុំតន្តកម្មហើយភិក្ខុចៅអាវាសហ្នឹងដាក់នឹងវិន័យឲ្យធ្វើរែកទឹកដាក់ពីងចឹងទៅឬក៏បោសសម្រាមចឹងទៅហើយរៀងចាលែងប្រព្រឹត្តកន្លងនៅសិក្ខាបទនឹងទៀតទៅគឺដាច់បងនឹងចឹងហើយដល់យើងអត់យល់យើងចេះចោតនឹងហើយតែចោតហ្នឹងមែនតែនយកតែបាបមកដាក់ខ្លួនហ្នឹងទោះបីលោកត្រូវបរាជិកក៏ដោយក៏មិនមែនយើងអ្នកចោតដែរកុំយកបាបមកដាក់ខ្លួនអ្នកណាអ្នកចោតញោមគឺជំនុំសង្ឃនិងមន្ត្រីសង្ឃអ្នកចោតទោសលោកមិនមែនយើងអ្នកចោតទេដូចយើងប្រសក់ចឹងមានមន្ត្រីតឡាការអ្នកចោតទោសយើងអ្នកដាក់ទោសយើងមិនមែនជនស៊ីវិលដូចគ្នាអ្នកចោតអ្នកដាក់ទោសទេស្រាប់តន់ទេញោមអឺអាហ្នឹងចឹងណាកុំឲ្យយកបាបមកដាក់ខ្លួនណោះយើងនិយាយរឿងកឋិនណាថ្ងៃនេះរឿងវិន័យយើងដូចពិបាកស្ដាប់បងញោមញោមបើណទេរឿងវិន័យរឿងអភិធម្មអីនេះគ្មានណស្ដាប់ចូលទេប៉ុន្តែបនយើងបនវិន័យហើយញោមម្ចាស់កឋិនចង់ស្ដាប់រឿងកឋិនដល់និយាយរឿងកឋិនអញ្ចឹងកិច្ចកឋិនហ្នឹងដូចថាយើងចង់ហែសម្ពុតទៅក្នុងអាវាសមួយណាអាត្មានិយាយរឿងសំណួរយាយគាត់សួរមិញថាមានឆ្លងកឋិនមួយសាទៀតកុំថាឡើយដល់ឆ្លងមួយសាទៀតតើហែសម្ពុតចូលអាវាសហ្នឹងតែ2ដងក៏អត់បានដែរភិក្ខុសង្ឃក្នុងអាវាសណាគឺក្រាលក្រងទទួលអនុមោទនាអានិសង្ឃលៀបនឹងបានតែម្ដងគត់ប៉ុន្តែដូចអាត្មានិយាយចឹងហើយចូលបានបើនៅក្នុងកាលកឋិនហ្នឹងហើយចៅអាវាសហ្នឹងយកសម្ពុតហ្នឹងទៅជូនឬក៏ប្រគេនដល់ចៅអាវាសផ្សេងដែលមិនមានសម្ពុតទុពលភាពក្រខ្សត់អត់លំបាកដែលមិនមានបរិស័ទហើយចូលអាចយកសម្ពុតហ្នឹងទៅឲ្យអាវាសផ្សេងដែលចាំវសាមិនដាច់លោកក្រាលក្រងបាននៅសម្ពុតហ្នឹងកើតជាកឋិនដូចគ្នាប៉ុន្តែកុំឲ្យនៅក្នុងអាវាសហ្នឹងដដែលនឹងចឹងហើយញោមចំណាំកឋិនមិនស្រួលធ្វើទេប៉ុន្តែបើយើងយល់តាមធម៌តាមវិន័យបើយើងយល់ពីរបៀបធ្វើបុណ្យមិនពិបាកទេហើយបើគិតពីខាងទាយកញោមអ្នកធ្វើកឋិនហ្នឹងគឺអត់ពិបាកទេបើគិតខាងឧត្តមភេទហ្នឹងបានពិបាកតើលោកចេះអានិសង្ស5ដូចអ្នកក្រាលក្រងអីតើចេះធម៌ចេះវិន័យបានក្រាលក្រងឡើងហ្នឹងហើយក្នុងអាវាសហ្នឹងតើមិនកើតបលិពោតបានក្រាលក្រងឡើងចៃវរហ្នឹងតើយកយល់អំពីខ្នាបចៃវរបានក្រាលក្រងឡើងហ្នឹងអញ្ចឹងបានកឋិនគេនិយាយពីបលិពោតពីរណាអាវាសបលិពោតចៃវរបលិពោតប៉ុន្តែអាហ្នឹងមិនមែនពាក់ព័ន្ធមួយញោមទេអាចៃវរបលិពោតហ្នឹងដូចគ្នាញាតញោមដែលមិនយល់អំពីរបៀបធ្វើបុណ្យភ័យអើយភ័យនិយាយខ្លះឲ្យតែចិត្តដល់អាដៅកឋិនដូចថាចៅអធិការឬអាចារ្យដាក់ឈ្មោះគាត់ធ្វើដើមកឋិនអញ្ចឹងគាត់ដេកអត់លក់ទេគាត់ទេមកអាចាំមើលទូរស័ព្ទមកឲ្យតែដៅកឋិនអញ្ចឹងគៀកដល់អាដៅកឋិនហ្នឹងគឺអង្គុយឲ្យលើកទូរស័ព្ទលោកគ្រូណែដើមកឋិនគេទិញអីខ្លះត្រៃធំហ្នឹងមានអីខ្លះញោមឯងទៅប្រាប់ចិនចិនគេរៀបឲ្យទាំងអស់ហ្នឹងដល់ខ្ជិលឆ្លើយពេកថាអញ្ចឹងទៅប្រាប់ចិនចិនរៀបឲ្យទាំងអស់ហើយបើមិនចឹងទេអាសំណួរច្រើនជាងគេគាត់សួរថាតើខ្នាតចីវរទិញមិនបើវាត្រូវខ្នាតអាត្មាថាញោមឯងយកតែកណាត់មួយចង្អាមក៏យកទៅធ្វើកឋិនបានដែរមិនបាច់ទៅគិតរឿងខ្នាតទេកណាត់តែមួយចង្អាមក៏យកទៅធ្វើកឋិនបានដែរហើយគាត់ថាវាមិនដែរអាណាធ្វើកឋិនកណាត់មួយចង្អាមទេដូចគុណអាណាថាមិនព្រះលោកថានឹងសពុតកឋិនហ្នឹងគឺលោកសំដែងចែកចេញជាពីរកហបតីជីវរបង្សកោលជីវរហើយកឋិនហ្នឹងគេវេជាពីរបើសពុតហ្នឹងវាមានពីរបែបកឋិនក៏គេវេជាពីរគឺកឋិនអទុសੰងនិងកឋិនអជ័យវរាំងក្នុងព្រះវិន័យអាកឋិនដែលញោមយកសពុតទៅមកចង្អាមហ្នឹងអាហ្នឹងគេហៅថាកឋិនអទុសੰងស្ដាប់តើនេះញោមគឺសង្ឃអ្នកយកទៅកាត់ គុំចូលគ្នាហ្មងឧបមាថាញោមកមកចង្អាមទៅញោមក2ចង្អាមទៅញោមខ3ចង្អាមទៅញោមចនោះ4ចង្អាមទៅញោមឆនោះ5ចង្អាមទៅអញ្ចឹងលោកយកទៅដល់លោកកាត់ដេចូលគ្នាដេចូលគ្នាលោកវាស់វែងឲ្យចេញជាខ្នាតជាចពោទៅលោកទៅសកសម្បកឈើហ្នឹងយកមកបុកយកមកស្ងោស្លទៅឲ្យចេញជាពណ៌ហើយលោកចលុកពណ៌នេះសម័យដើមអញ្ចឹងណាញោមលោកអ្នកក្រាលក្រងនឹងពិបាកណាស់ចែកដៃចែកជើងគេយកកណាត់មកហើយនឹងត្រូវយកមកកាត់មកដេមកវាស់មកវែងទៅរសបកឈើយកមកស្លមកដាំមកបុកឲ្យចេញជាពណ៌យកមកចលុកឲ្យចេញជាពណ៌ដាក់បន្ទុកឋានវាកាប់លើកយកមកក្រាលក្រងអញ្ចឹងអាកឋិនដែលអាត្មានិយាយថាកណាត់មកចង្អាមយកទៅធ្វើបានមិញហ្នឹងគេហៅថាកឋិនទុសੰដល់គេពោលកឋិនក៏គេពោលកឋិនទុសੰដែរណារវល់អីមើលមើលយើងធ្វើកឋិនធ្វើដើមកឋិនហ្នឹងណអឺចេះពោលកឋិនដែរនៅចេះពោលសពុតថ្វាយសង្ឃដែរនៅគេពោលថាម៉េចហ៎លោកអាចារ្យនាំទៅថាតាមលោកថាតាមយមអាចារ្យអាពឹងគេនឹងមិនស្រួលទេមកឧទាហរណ៍ដូចណពេលយើងនៅហូបបាយកើតយើងនៅដើរកើតយើងនៅរំកើតនៅច្រៀងកើតនៅហាត់ប្រានខ្លួនឯងកើតហើយអាពេលណាដែលអាយុ9ជាង100ជាងពេលដែលយើងហូបបាយអត់កើតហើយនឹងឥឡូវនឹង7ជាង8ជាងយើងហូបបាយកើតអាពេលដែលយើងហូបបាយកើតខ្លួនយើងតើវាសនុកជាងឬក៏ដេកចាំកូនគេបញ្ចុកវាសនុកជាងហូបកើតចឹងបើយើងនៅណស្ដាប់ធម៌បាននៅថាកើតនៅរៀនកើតរៀនលួនយើងឲ្យចេះអាពាក្យចឹងចឹងមួយម៉ាត់ពីរឯហ្នឹងធ្វើប៉ុនឥឡូវយើងរៀនពោលកឋិនលួនយើងកុំចាំអាចារ្យលោកដឹកនាំជនជាតិស្រីលង្កាញោមមកទៅសើជនជាតិស្រីលង្កាជនជាតិស្រីលង្កាញោមបើថាគេធ្វើសង្ឃទាននេះអត់មានដាក់មេក្រូដូចយើងទេហើយក៏អត់មានចាំបាច់អាចារ្យទៅដឹកនាំដែរបើថាប្តីជាមេគ្រួសារប្តីអ្នកនាំថ្វាយអង្គមព្រះអ្នកនាំរាប់បាតអ្នកនាំពោលចង្ហាន់ថ្វាយសង្ឃហើយបើថាប្រពន្ធនឹងមេម៉ាយគឺប្រពន្ធនឹងអ្នកនាំកូនមករាប់បាតមកថ្វាយសពុតថ្វាយសង្ឃមកពោលអីថ្វាយសង្ឃទាំងអស់ខ្លួនគេទាំងអស់សង្ឃមុនទៅដល់អញ្ចឹងគេដាក់ទឹកពីរពាងនៅមុខកម្មចដើហ្នឹងគេលាងប្របាទលោកនាំកូនចៅគេលាងប្របាទហើយគេមុនលោកឡើងលើទីអាសនៈទៅគេរាប់បាតគេអីខ្លួនគេទាំងអស់អត់មានអាចារ្យទេមកមើលថាដូចសម័យព្រះចុះជនជាស្រីលង្កាហ្នឹងអាជឿលើពុទ្ធសាសនាប្រហែលជា60%សាសនាឥណ្ឌូច្រើននិងហិណ្ឌូច្រើនយើងថាពុទ្ធសាសនាយើងថា60ចុះឥឡូវហ្នឹងពីមុនមិនបានទេឥណ្ឌាអីនៅសល់តែ5%ស្ទើរតែមិនបានតែឥឡូវនេះទេឃើញជនជាតិភូមាឃើញថៃឃើញយើងខ្មែរអីទៅគោរពបូជាពុទ្ធស្ថានកន្លែងព្រះអង្គត្រាស់ដឹងនៅតាណាគ្រឹះតាក់តាងនឹងវាមានជាក់ចិត្តប្រកបណែពុទ្ធសាសនាអាត្មាតសើត្រង់ថាមិនដូចសាសនាដទៃមិនដូចគ្រប់យ៉ាងមិនដូចតាំងពីហេតុនិងផលហ្នឹងហើយណែពេលដែលប្រជុំអន្តរសាសនាម្ដងម្ដងឆ្នាំ2015គេមកប្រជុំនៅស្រុកខ្មែរយើងនៅទន្លេបាសាក់ឆ្នាំ2015អញ្ចឹងគេដូរគ្រប់ប្រទេសអញ្ចឹងគឺគេលើកប្រធានបទមួយយកមកនិយាយហើយគេចង់ឲ្យអ្នកដឹកនាំសាសនាមួយមួយនឹងលើកពីទ្រឹស្ដីនៃសាសនារបស់ខ្លួនឧបមាថាកាលពីប្រជុំឆ្នាំ2015នៅស្រុកខ្មែរយើងគេលើកពីប្រធានបទអំពីការការពារនិងការជ្រោមជ្រែងកុមារនឹងពីវិធីសាស្ត្រសាសនាមួយមួយរកវិធីសាស្ត្រម៉េចដើម្បីរក្សាសិទ្ធិកុមារនឹងត្រូវមានកាតព្វកិច្ចអីខ្លះសាសនាមួយមួយនឹងអញ្ចឹងគោលប្រធានបទគេលើកខុសៗគ្នាអញ្ចឹងហើយគេឲ្យគោលមេដឹកនាំសាសនាមួយមួយនឹងលើកពីគោលគំនិតរបស់សាសនាខ្លួនជាងហេតុផលគឺមិនដូចពុទ្ធសាសនាយើងទេសំបីតាគ្រឹះតាក់តាងក៏សាសនាដទៃអត់មានដូចយើងដែរយើងបើថាព្រះអង្គត្រាស់ដឹងនៅណាវត្តចេតពុននៅណាដូចអង្គរវត្តយើងអញ្ចឹងវាមានអញ្ចឹងវាមិនមែនតែគ្រាន់តែកើតតាមមាត់មនុស្សនិយាយទេវានៅគ្រឹះនៅអញ្ចឹងហើយដល់ពុទ្ធសាសនាយើងព្រះអង្គបរិនិព្វានទៅជាង2000ឆ្នាំហ្នឹងញោមទៅឥណ្ឌាប៉ុន្តែវានៅតែគ្រឹះទេណានៅបើថាវត្តចេតពុននេះនៅតែសល់2អីទេចុចចិត្ត3000ឆ្នាំឲ្យញោមទៅឲ្យវានៅមិននៅតែគ្រឹះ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 ហ្នឹងនៅស្នាមតាក់តាងអញ្ចឹងគឺគ្មានអ្នកណាបង្កើតទេគឺព្រះអង្គត្រាស់ដឹងដោយពិតសូម្បីតែស្នាមគ្រឹះតាក់តាងវត្តអារាមក៏នៅហើយបត្រៃ3ដក110ចប់ញោមមនុស្សឯណាទៅមានខួរក្បាលនិពន្ធ3ដក110ចប់សភៅបាទូនេះកើតណាគឺព្រះអង្គញៀនដឹងត្រាស់ដឹងឲ្យព្រះអរហន្តលោកចម្លងនឹងចម្លងពីព្រះអរហន្តនឹងប្រជុំក្រោយព្រះអង្គបរិនិព្វានទៅនឹងសម្ដែងបឋមសង្គាយនាខ្លះពុទ្ធកោសាចារលោករៀបរៀងចងក្រងក្រោយមុននេះឲ្យយើងបានសិក្សារៀនសូត្រគ្រប់គ្នានឹងគ្មានអាទិទេពណាមកចងក្រងទេគឺព្រះអង្គត្រាស់ដឹងដោយពិតតែសាសនាផ្សេងកុំថាឡើយដល់តែទ្រឹស្ដីឲ្យមានហេតុមានផលសំបីតាព្រះកើតមកពីណាក៏អត់ដឹងដែរហើយព្រះយើងកើតនៅតាណាភូមិអីក្រុមអីស្រុកអីគឺមានទាំងអស់ហ្នឹងអាវាខុសគ្នាអញ្ចឹងណាហើយពុទ្ធសាសនាបើនិយាយពីហេតុផលវិញគឺឲ្យជឿលើឯងញោមសក់ទុកឲ្យជឿលើអ្នកណាជឿលើខ្លួនយើងអត់មានទៅជឿលើអាទិទេពណាទេតែសាសនាដទៃគឺជឿលើអាទិទេពរបស់គេទាំងអស់ហ្នឹងអា អាត្មាធ្លាប់និយាយពេលចប់ប្រជុំតើអាត្មាធ្លាប់និយាយលេងមួយយេស៊ូទៅវាសួរអាត្មាថាសាសនាអ្នកឯងជួយអីខ្លះដល់ក្មេងសាសនាខ្ញុំធ្វើវិហារឲ្យក្មេងកព្រាននៅមកវិហារ30 40នាក់អាត្មាថាវិហាររបស់អ្នកដាក់បានអា30 40នាក់មកវិហារហើយតើមកវិហារវិហាររបស់អ្នកនៅក្នុងស្រុកខ្មែរឬនៅប្រទេសផ្សេងផ្សេងមានប្រមាណវិហារបើនិយាយពីស្រុកខ្មែរវិញបើនិយាយពីវត្តអារាមវិញរាប់ម៉ឺនវត្តហើយបើនៅភ្នំពេញវិញជាង100វត្តហ្នឹងក្នុងមួយវត្តគ្រាន់តែវត្តបតុមមួយនិស្សិតជាង1000នាក់ក៏វត្តអាត្មាណាក៏និស្សិតណានិស្សិតជាង1000នាក់ហើយមករៀនសូត្រមួយឆ្នាំមួយឆ្នាំចេញចូលចេញចូលដូចកឋិនណាចប់ទៅវាចេញទៅអាថ្មីវាចូលមកនឹងឲ្យលោក500អង្គទៀតបើនឹងអាបោកតាំងនិស្សិតទាំងលោកបើធ្វើបាតកម្មឯងផ្អើលគេងាប់នឹងអារស់ចឹងនេះតាមមួយវត្តទេបើយើងនិយាយ100វត្តជាងហ្នឹងតើជួយក្មេងដែលក្រីក្រមកចប់បាក់ឌុបមករៀននៅភ្នំពេញប្រមាណម៉ឺនប្រមាណសែននាក់ក្នុងមួយឆ្នាំមួយឆ្នាំដោយសារសាសនាពុទ្ធអត់ដែលផុសបង្ហាញអួតបង្ហាញអ្នកដទៃថាបានជួយមនុស្សទេគឺជួយដោយស្ងាត់ចឹងបើនិយាយពីការជួយមនុស្សពហិអ្នកដាក់បានដល់40 40ទេមកដាក់មកថាមួយម៉ាត់ប៉ុណ្ណឹងទៅស្ងាត់ហើយគេសួរថាចាស់សាសនាអ្នកឯងបង្រៀនអីដល់មនុស្សឲ្យល្អអាត្មាថាបើអ្នកចង់ដឹងថាពុទ្ធសាសនាបង្រៀនមនុស្សឲ្យល្អយ៉ាងណាមិនចាំបាច់ទៅរៀនដល់3ដក110ចប់ទេអ្នកគ្រាន់តែរៀនត្រឹមសិក្ខាបទ5អ្នកដឹងថាតើវាមានគុណប្រយោជន៍អីខ្លះសម្រាប់ជីវិតយើងគ្រប់គ្នាញោមអត់មានពេលមិនបាច់ទៅរៀន3ដកដល់110កាពីពេញមួយទូហ្នឹងឯងរៀនតែសិល5ទូចតែមួយមួយចំណែកតូចមួយហើយយើងអនុវត្តត្រឹមតែសិល5យើងដឹងគុណសម្បត្តិពុទ្ធសាសនាប៉ុណ្ណាហើយហើយអាត្មាសួរវិញចុះសាសនាណែឯងណជួយអ្វីខ្លះដល់សត្វលោកថាបើអ្នកជឿលើព្រះអ្នកមិនបាច់បារម្ភទេអ្នកដាច់ចោលទៅគឺព្រះទទួលយកទាំងអស់នៅសត្វណាដែលមានទុក្ខលំបាកអាត្មាថាមិនបាច់ចាំអាត្មាមិនបាច់ចាំខ្ញុំដាច់ខ្យល់ទេឥឡូវកូនខ្ញុំពងជាប់គុកឧទាហរណ៍កូនខ្ញុំជាប់គុកនៅទួលស្លែងខ្ញុំអត់តាន់ដាច់ខ្យល់ទេកូនខ្ញុំនៅក្នុងគុកតើព្រះអ្នកទៅចូលគុកជំនួសកូនខ្ញុំឲ្យកូនខ្ញុំចេញមកវិញបានទេខ្ញុំចង់ឲ្យកូនខ្ញុំមករស់នៅជុំខ្ញុំមានសេរីភាពហេអាហ្នឹងអត់បានទេតងាប់ទៅបានព្រះចាំទទួលនៅឋានលើអាត្មាថាហ្នឹងបោកបាត់ហ៎បើអាមនុស្សរស់នេះណែឯងអត់ទៅចូលគុកជំនួសបានផងហ្នឹងចុះមកអាងាប់ទៅមើលមិនឃើញទេនោះចឹងពុទ្ធសាសនាអត់និយាយចឹងហេតុផលហេតុផលអ្នកចង់បានហេតុណាអ្នកសន្សំអ្នកចង់បានផលណាអ្នកសន្សំហេតុហ្នឹងដូចអាត្មាធ្លាប់និយាយលេងមួយម៉េងថាបើកូនចង់ឲ្យគេឲ្យញឹមដាក់កូនកូនត្រូវធ្វើម៉េចដាក់គេអញញឹមដាក់គេគេញឹមដាក់យើងមិនបាច់តែប្រាថ្នាឲ្យព្រះណាជួយឲ្យយើងឲ្យញឹមទេឲ្យគេញឹមដាក់យើងទេចង់ឲ្យគេសាពះយើងយើងសាពះគេគេសាពះយើងអូតូនេះឲ្យហេតុនឹងផលមានន័យថាយើងចង់បានសេចក្តីសុខយើងរៀនធ្វើសេចក្តីល្អដាក់គេទៅគេឲ្យសុខមកយើងហើយគេមិនដែលឲ្យទុកមកយើងទេអានឹងអញ្ចឹងអោះកុំនិយាយរឿងហ្នឹងនិយាយរឿងកឋិនយើងនេះចប់មែនតើណារួចវែងលោកចាំយូរណបច្ចៈញោមនិយាយណធ្វើបន់កឋិនចង់បានបន់ច្រើនឲ្យចេះពោលកឋិនមួយម៉ាត់ចុះហ្នឹងហើយមកឥឡូវរៀនពោលកឋិនតាមលោកបើពោលតាមញោមម្ចាស់វែងកន្លះម៉ោងអីនោះតាំងបល័យតាំងប្រែឥឡូវអាត្មារៀនពោលតាមធម៌តាមវិន័យដោយលោកយាយវិសាខាអីគាត់ពោលប៉ិនមិនមានជាភាសាបាលីទេលោកយាយវិសាខាពោលជាភាសាសំស្ក្រឹតសម្ដេចព្រះសង្ឃរាជចូលទញ្ញាណោជួនណាតក្រុមជំនុំបត្រៃបីដកលោកតសេចងក្រងរៀបរៀងទេបាលីវេហ្នឹងសម័យព្រះគ្មាននរណាគេវេកឋិនទេនឹងអញ្ចឹងបាទក្នុងព្រះវិន័យគេសរសេរថាពោលកឋិនថ្វាយសង្ឃហ្នឹងណាពោលសម្ពុតថ្វាយសង្ឃហ្នឹងគឺពោលអញ្ចឹងលោកយាយវិសាខាគ្រាន់តែយកសម្ពុតមកដល់បបិទ្ធលោកម្ចាស់ដ៏ចម្រើនបពិតប្រសង់ដ៏ចម្រើនគ្រប់ព្រះអង្គអញ្ចឹងទីហោបពិតប្រសង់ដ៏ចម្រើនគ្រប់ព្រះអង្គសូមប្រសង់និងគ្រប់ព្រះអង្គមេត្តាទទួលយកនៅសម្ពុតដើម្បីកិច្ចនៃកឋិននឹងគ្រាន់តែថាប៉ុណ្ណឹងហើយលោកទទួលដោយតន័យភាពគឺអត់បាច់ហើបមាត់ទេគឺនឹកក្នុងចិត្តលោកយាយវិសាខាដឹងតែលោកទទួលហើយផ្សាយមេត្តាអិមនីយាទេវតាថ្វាយអង្គមផ្សាយបុណ្យផ្សាយកុសលត្រឡប់មកវិញមកហើយអាធម៌អិមនីយាទេវតាហ្នឹងក៏មិនមែនធម៌ព្រះសម្ដែងដែរហ្នឹងហើយគឺក្រុមជំនុំបត្រៃបិដកលោកអ្នកប្រាជ្ញលោកចងក្រងរៀបរៀងឲ្យដឹកនាំសូត្រពីព្រោះអំណេះតទៅមុខមនុស្សមិនអាចយល់អំពីធម៌វិន័យដោយយល់ដោយខ្លួនឯងចេះពោលក៏ចេះពោលចេះផ្សាយមេត្តាចិត្តអីតាមធម៌តាមវិន័យទេតលតសេរៀបរៀងចងក្រងមានបល័យមានប្រែឲ្យអ្នកដឹកនាំនឹងដឹកនាំគាត់សូត្រដឹកនាំគាត់ថាទើបគាត់កើតសេចក្តីជ្រះថ្លាចឹងហើយបានមានអាចារ្យខ្លះជជែករឿងធម៌អ៊ីមេហ្នឹងថាទៀនធូបការភ្ញីគេយកទៅបូជាមានបូជាព្រះមានទៀនមានធូបការភ្ញីតាមធម៌អ៊ីមេអាធម៌អ៊ីមេហ្នឹងមិនមែនធម៌ព្រះសំដែងណាធម៌លោកអ្នកប្រាជ្ញលោកតសេចងក្រងរៀបរៀងឲ្យវាមានពាក្យជួនណែនងទៅអំពីទៀនធូបការភ្ញីប្រែមកទៀនធូបការភ្ញីនោះឲ្យវាមានពាក្យជួនទៅប៉ុន្តែសម័យព្រះព្រះលោកអត់បង្រៀនយើងឲ្យដុតធូបទេហ្នឹងអានិយាយកាន់តែទៅទៀតយើងដូចគ្នាយើងពោលកឋិនឥឡូវយើងអត់ចេះពោលយើងចាំថាតាមលោកតែប្រមាណម៉ាត់ទេដើម្បីឲ្យបានបនច្រើនតើចេះពោលកឋិនណាពោលសពុតថ្វាយសង្ឃឥឡូវយើងចាំពោលទាំងអស់គ្នាឧកាសៈថាឧកាសៈអ៊ីម៉ាំង ឬក៏យើងចាប់ដើមឡើងអ៊ីម៉ាំងយកហ្មងបានអ៊ីម៉ាំងកថិនជ័យវរាំងសានិសង្សੰសង្ឃសៈទេមៈអាទេមៈហ្នឹងប្រែតែប្រគេនបើមិនបាច់ប្រគេនយើងគ្រាន់តែពោលដោយវាចាតាទេមៈអញ្ចឹងទៅបានមិនបាច់លើកប្រគេនទៀតទេតែបើជ្រុលតែគាត់អត់ដឹងគាត់លើកប្រគេនហើយក៏កុំស្រែកឲ្យគាត់មានញោមទាវមួយគាត់ទេមកអាត្មាខឹងអាចារ្យចង់ដាច់ក្បាលដាច់កតុយគាត់ច្រឡំប្រគេនគ្នាអ្នករស់ស៊ីគេតែដឹងស្អីគេញោមអាចារ្យគេអ្នករស់ស៊ីអ្នកដើមកឋិនសអ្នករស់ស៊ីអ្នកមុខអ្នកមាត់ហើយគ្នាមានពេលណាមកចេះធម៌វិន័យដូចយើងហើយគាត់ច្រឡំឲ្យតែដឹងតែវេហើយមិនលើកប្រគេនហើយដល់លើកប្រគេនទៅអាចារ្យស្រែកដាក់ក្បាលមេគ្រូដាក់ដាក់ដាក់ចុះចុះដាក់ចុះដាក់ចុះលឿនអាណាសពុតកឋិនគេលើកប្រគេនខូចអស់ខូចកឋិនខូចអីងើចេះចេះពេកទៅព្រះមានសរសេរក្នុងបៃដកថាកឋិននឹងបលិពោដោយសារលើកប្រគេនណាគ្រាន់លោកមិនបញ្ជាក់ថាកឋិនគេប្រគេនគេប្រាក់ជាក់ថាពោលកឋិនប៉ុន្តែគេអត់មានសរសេរថាកឋិននឹងចង្រៃដោយសារប្រគេនទេចឹងបើគាត់ជ្រុលលពោលកឋិនហើយជ្រុលលលើកប្រគេនទៀតក៏វាអត់ទោះឲ្យដែរបាទអាត្មាមិនមែនបង្រៀនឲ្យញោមប្រគេនខុសធម៌ខុសវិន័យណាគ្រាន់តែចង់បញ្ជាក់ថាបើជ្រុលលប្រគេនហើយក៏វាអត់ទោះឲ្យដែរញោមស្ដាប់កន្លែងហ្នឹងឲ្យតន់នឹងមិនអីទេមិនបលិពោតនៅតំណឹងនេះបលិពោតត្រង់សងហ្នឹងចេះក្រាលក្រងតាមធម៌តាមវិន័យអត់វារឿងរបស់សងតែរឿងសោតក្រាលក្រងកឋិនឡើងម្ល៉េះរឿងយើងជាម្ចាស់កឋិនតកណ្ណាពោលសពុតថ្វាយសងហើយគឺចប់ដឹងតែយើងបានអានិសង្សពេញញោមតាពោលសពុតថ្វាយសងហើយសងទទួលហើយយើងថ្វាយអង្គមប្រសងថ្វាយអង្គមព្រះឡប់មកវិញគឺដឹងតែបានបុណ្យហើយបាបផ្នែកយើងនឹងខ្លួនយើងមួយមិនព្រួយសោះឡើយណាដូចប៉ែនរនគាត់ច្រៀងគឺដឹងពពោលសពុតថ្វាយសងហើយគឺដឹងតែឡប់មកផ្ទះវិញយើងដឹងតែបានបុណ្យពេញចង់លោកវត្តនឹងចេះវិន័យក៏ដោយមិនចេះវិន័យក៏ដោយលោកក្រាលក្រងឡើងក៏ដោយមិនឡើងក៏ដោយអាហ្នឹងរឿងរបស់លោកលោកអត់បានអានិសង្សខ្លួនលោកស្ដាប់តើនេះផ្នែកយើងគឺយើងដឹងតែបានបុណ្យណាបានបុណ្យពេញមានសំណួរគាត់មានសំណួរហ៎សួរសួរបាទសួរបានខ្ញុំសូមអនុញ្ញាតពីលោកចាស់គឺគាត់ថាកឋិនទាននេះគាត់ធ្វើហើយប៉ុន្តែគាត់មានចេតនាមួយទៀតប្រាក់បានមកពីការធ្វើកឋិនទានហ្នឹងគឺគាត់បង្កល់ការកសាងសាលាធម្មសភាតើបានអានិសង្សយ៉ាងណាតែលេងយ៉ាងណាចាស់សូមតែសំណួរពីអង្គអំផអំផណាអាចចុចចូលអានិសង្សសេនាសនៈទៀតដែរមកឥឡូវរៀនពោលកឋិនសិនចាំនិយាយអានិសង្សនឹងមួយម៉ាត់ទៀតចប់អហពោលអ៊ីម៉ាំងកថិនជ័យវរាំងសានិសង្សੰសង្ឃសៈទេមៈទុរិយំបិតរិយំបិ3ដងហើយបើមិនចង់ថាបើមិនចង់ខ្លីចឹងយើងថា3ដងទៅអ៊ីម៉ាំងកថិនជ័យវរាំងសានិសង្សੰសង្ឃសៈទេមៈបពិតលោកម្ចាស់ដោយចម្រើនសូមលោកម្ចាស់ដោយចម្រើនគ្រប់ព្រះអង្គមេត្តាទទួលយកនៅសម្ពុតដើម្បីកិច្ចនៃកឋិនហ្នឹងអាសានិសង្សੰនេះគេចង់និយាយអំពីអានិសង្សដែលភិក្ខុលោកក្រាលក្រងសម្ពុតនឹងកើតឡើងសម្រាប់ភិក្ខុទទួលក្រាលក្រងពីព្រោះបុណ្យនឹងបុណ្យអនុគ្រោះដល់លោកឲ្យលោកអាចទទួលអានិសង្ស5រួចពីអាបត្តិតូចតូចខ្លះហើយនិយាយចេះវែងទៀតអាហ្នឹងគ្រាន់តែចឹងយើងយើងដឹងពីរបៀបពោលកឋិនប៉ុណ្ណឹងទៅសង្ឃទទួលហើយគឺចប់ហើយផ្នែកយើងគឺដឹងតែបានអានិសង្សពេញណាញោមអនុមោទនានឹងហើយអានិសង្សរបស់យើងគឺអត់កំណត់ទេអាស្រ័យលើចិត្តរបស់យើងជ្រះថ្លាកាលណាញោមជ្រះថ្លាខ្លាំងបុណ្យបានខ្លាំងបើជ្រះថ្លាតិចគឺបានបុណ្យតិចចឹងញោមចំណាំថាកឋិនកំណត់អត់បានទេមិនមែនតែបុណ្យកឋិនទេបុណ្យអីក៏ដោយញោមចំណាំថាដែលលោកទេសនាតែបាន4បាន5ហ្នឹងអាហ្នឹងលោកអ្នកប្រាជ្ញលោកចងក្រងរៀបរៀមសភៅតូចតូចដោយប្រជុំមិនពេញប្រវត្តិប្រជុំកងធរនិងសត្រាស្រឹករឹតអាកពីតូចតូចដែលលោកបញ្ជាក់ឡើងដើម្បីញ៉ាំងចិត្តបរិស័ទឲ្យកើតសេចក្តីជ្រះថ្លាប៉ុន្តែក្នុងកពី3ដកព្រះអង្គអត់មានបញ្ជាក់ថាបាន4បាន5មានស្រូបតាសសន្ធនាសវណ្ណតាអីរៀបរាប់ដោយព្រះសង្ឃលោកទេសនាទេគឺលោកគ្រាន់តែបញ្ជាក់ថាបុណ្យកុសលគឺកំណត់មិនបានអាស្រ័យនៅនឹងហតិយារបស់យើងយើងជ្រះថ្លា 10% បុណ្យបាន 10% ជ្រះថ្លា 20% បុណ្យបាន 20% ជ្រះថ្លា 100% បាន 100% ពេញហើយបច្ច័យកសាងកឋិននេះកសាងកុដិសាលាអីនេះព្រះអង្គសម្ដែងទុកហើយក្នុងព្រះសតន្តបិដកដែលទេវតាសញ្ញុតចុតចុះទូលមកសួរព្រះដែលមានពភៈនោះអារាមរូបាវណ្ណរូបាយេចនាសេតុការកាបបញ្ចរបានញ្ចៈជាដើមហ្នឹងហើយព្រះអង្គសម្ដែងថាកសាងអារាមដងទឹកស្រះទឹកផ្លូវថ្នល់អីនេះអាយុកាលអានិសង្សហ្នឹងវាវែងឆ្ងាយជាងអានិសង្សនៃទានផ្សេងផ្សេងក្នុងព្រះសាសនានឹងលើកលែងតែធម្មទានមួយចេញទេអានិសង្សសេនាសនៈហ្នឹងមានអានិសង្សពិសេសណាស់ នឹងហើយសេនាសនៈដែលយើងកសាងបានអានិសង្សសេនាសនៈក្នុងព្រះវិន័យគេចែកជា4ទៀតវាមានមញ្ចបៃខសេនាសនៈឱកាសសេនាសនៈសន្តតសេនាសនៈវិហារសេនាសនៈដូចញោមកសាងសាលាឆាន់ហ្នឹងគេចាត់ចូលក្នុងវិហារសេនាសនៈហើយបើក្រែញោមទិញក្រែមកប្រគេនសង្ឃតាមវត្តអញ្ចេះគេហៅថាមញ្ចបៃខសេនាសនៈក្រែសឹងក្រែអង្គុយនេះសឡុងហ្នឹងហើយដល់ពូកកំរាលហ្នឹងគេហៅថាសន្ធតសេនាសនៈដល់ពេលលោកដែលចូលចិត្តនៅតាមរូងភ្នំក្រំថ្មហ្នឹងគេហៅថាឱកាសសេនាសនៈអញ្ចឹងទីសេនាសនៈទាំង4ហ្នឹងយើងជ្រះថ្លាកសាងសេនាសនៈមួយណាក៏បានអានិសង្សដូចគ្នាកើតទៅជាតិខាងណាក៏បានបរិបូរណ៍ដោយភោគសម្បត្តិពីព្រោះយើងលះទ្រព្យសម្បត្តិភោគសម្បត្តិមួយនឹងហើយយើងបបួលញាតិមិត្តចិត្តខាងចូលរួមចំណែកកសាងទីសេនាសនៈហ្នឹងបរិបូរណ៍ដោយញាតិសម្បត្តិមួយទៀតនឹងហើយទៅអនាគតជាតិដល់ព្រមនៅសេចក្តីសុខពីព្រោះអាចធ្វើឲ្យភិក្ខុសង្ឃឬអ្នកប្រព្រឹត្តព្រហ្មចរិយធម៌នឹងអាចអត់សង្កត់ញ៉ាំងជីវតិន្ទ្រីក្នុងការប្រព្រឹត្តព្រហ្មចរិយធម៌ដល់នៅសេចក្តីសុខចឹងយើងអនាគតជាតិសុខទាំងផ្លូវកាយហើយសប្បាយទាំងផ្លូវចិត្តនឹងអញ្ចឹងយើងអ្នកកសាងទីសេនាសនៈនឹងប៉ុណ្ណាហើយញោមមកបញ្ជាក់មួយម៉ាត់កឋិនកុំឲ្យសួរនេះរឿងលុយណាអឺណៅខ្មែរយើងយល់ច្រឡំឡើយនឹងដែរមួយម៉ាត់ទៀតចុះអឺឲ្យតែធ្វើកឋិនសួរគ្នាតែរឿងលុយណាមកពីហែកឋិនវិញអត់ដែរអ្នកណាសួររឿងសម្ពុតកឋិនទេពីព្រោះរឿងរបស់កឋិនគឺរឿងសម្ពុតជាកិច្ចធំវត្ថុកឋិនតែពេលមកពីកឋិនវិញចុះមកដល់ផ្ទះចុះពីលើឡានសួរគ្នាអត់ដែរសួរថាម៉េចហើយសយសយឯងហែកឋិនទៅហ្នឹងមិនសពុតបបោទេសង់នៅវត្តហ្នឹង25អង្គមានត្រៃគ្រប់25លោកអាចប្រើបានទេគ្រប់អង្គទេអត់ដែរអ្នកណាសួររឿងសពុតគ្រប់លោកឲ្យអត់សោះចុះពីលើឡានសួរសយមិនហើយឋិនសយឯងហ្នឹងសល់លុយប្រហែលលានកសាងអឺហ្នឹងអត់សយថាហ្នឹងបាន27លានទេអឿនថាឋិនសយឯងហើទៅភ្លុកទឹកភ្លុកដីហៅគេអស់មកបរិយអស់គេទេហើយបានតែ25លានកឋិនខ្ញុំហែតែ3 4អ្នកកូនបាន40លានយូរយូរទៅអួតគ្នារឿងលុយដែរកឋិនអត់ទេសួរគ្នារឿងសម្ពុតបានគ្រប់សង្ឃឯអត់នឹងលោកអាចក្រាលក្រងហើយបានបរិបូរគ្រប់សង្ឃពួកប៉ុននឹងប៉ុនអនុគ្រោះលោកគឺព្រោះលោកសម័យព្រះក្រខ្សត់អត់លំបាកនៅសម្ពុតនឹងណាចង់បានសពុតប្រើចាំមើលឲ្យតែគេយកខ្មោចទៅចោលក្នុងព្រៃបដែតចោលក្នុងទឹកអីលោកនាំនេះទៅទាញអាកណាត់នៃក្រុមខ្មោចយកមកគុកទឹកប្រើហើយនឹងតែដើមនេះលោកពីដើមឆ្លោះគ្នាសម័យព្រះឆ្លោះគ្នាទៅរឿងទាញកណាត់ពីខ្មោចទៅហ្នឹងហើយឆ្លោះគ្នាដើមនេះទៅពីរឿងទាញកណាត់ពីខ្មោចនឹងអង្គខ្លះទៅអង្គុយចាំគេមុនទៀតគ្រាន់តែគេដាក់ពោកទៅទាញកណាត់យកពីខ្មោចហើយដល់អញ្ចឹងទៅបានវាមានរឿងព្រះលោកហាមកំណត់ឲ្យភិក្ខុទៅទាញយកថ្មីថ្មីអាខ្មោចគេទឹមចោលភ្លាមហ្នឹងអត់ទាន់ឲ្យយកទៅទាញទេឲ្យសពហ្នឹងពុកផុយស្អុយរលួយហើមពោរយៈកាល7ថ្ងៃអសុបសញ្ញាហើមពោស្អុយរលួយបានឲ្យទៅទាញអាដាច់ខ្លះកជាខ្លះអាហូរឈាមតាមច្រមុះចេញខ្ទុះតាមភ្នែកតាមអីមកគ្រប់កន្លែងណាអាហ្នឹងបានឲ្យទៅទាញយកមកប្រើព្រះលោកថាអញ្ចឹងអាថ្មីថ្មីនៅស្អាតអត់ទាន់ហូរឈាមណាអត់ទាន់ឲ្យទៅទាញហ្នឹងអាវេទនាអញ្ចឹងណាសងសម័យព្រះហើយសួរមិនបាទថ្មីថ្មីមកឲ្យទៅទាញវាមានរឿងលោកមួយនោះចាំឃើញសពគេហែទៅហ្នឹងទៅអង្គុយចាំមុនគេខ្លាចលោកផ្សេងទៅទាញយកនោះដល់ក្រោយគេដាក់ពុកឯងទៅទាញក្រោយគេចេញផុតទៅទាញយកទៅទាញយកអាពួកអតិសមាតកាយវាចូលទៅស៊ីរូបខ្មោចហ្នឹងស៊ីរូងខ្មោចហ្នឹងដល់ពេលលោកទៅទាញកណាត់ទៅឆាអនិច្ចាវត្តសាវាទំខានគេស៊ីនោះនឹងងើបក្រេះមកបោតាំងខ្មោចអាខ្មោចវាអត់ងើបងើបអារូបនៅក្នុងហ្នឹងដល់ងើបក្រេះមកលោកនេះមានអ្នកម៉ូណាទៀតមានរកអ្នកម៉ូមានរកយ៉ាងកេញមានរកករណីណាទៀតជើងមាន2ម៉ែចៃឲ្យប៉ុន្មានយកមកឈ្នះដៃរត់ទៅទៅដល់របងវត្តចេតពុនអាអាអារូបហ្នឹងវាមិនហ៊ានចូលទេវាខ្លាចអំណាចព្រះខ្លាចអំណាចអរហន្តក៏វាចេញពីរូបហ្នឹងវិញរូបហ្នឹងដួលទាំងនៅក្បែរវត្តហ្នឹងលោកយើងไปគុយតែញាក់លែងរៀនធលែងឆាន់អីស្គមទៅស្គមទៅវាភ័យបើខ្មោចដេញហ្នឹងហ่ะចឹងបានព្រះលោកដឹងរឿងហ្នឹងលោកបញ្ញត្តិសិក្ខាបទមួយមិនឲ្យភិក្ខុទៅទាញភិក្ខុក្នុងសាសនានេះទៅទាញយកកណាត់ពីខ្មោចថ្មីថ្មីទេទុកឲ្យអសុបសញ្ញាហើមពោស្អុយរលួយចឹងបានគេប្រើថាសម្ពុតបាំងសកលជីវរគឺសម្ពុតដែលពុកផុយស្អុយរលួយនៅលើកំណសម្រាមជាដើមដែលពុកផុយស្អុយរលួយហើយចឹងវាកំសត់ណាស់សម័យដើមនោះវាអត់ទេចឹងបានប៉ុនហ្នឹងប៉ុនគេអនុគ្រោះដល់លោកបានព្រះក្នុងវិន័យលោកសម្ដែងកិច្ចសំខាន់វត្ថុរបស់កឋិនដែលអាចកើតកឋិនបានគឺសម្ពុតនឹងឯងសម្ពុត3ហ្នឹងត្រៃចៃវរហ្នឹងណាត្រៃត្រៃជាភាសាសំស្ក្រឹតភាសាបាលីតតិខ្មែរយើងថា3ចឹងចៃវរ3និយាយចេះខេមរៈភាសាបានស្បងមួយចៃវរមួយសង្កដីមួយចឹងបានគេនិយាយអំពីវត្ថុរបស់កឋិនសំខាន់តែ3ហ្នឹងទេអត់មានសំខាន់លុយ20000ដុល្លារទេណាញោមអឺហ្នឹងបានណាចប់ចប់អនុមោទនាអឺលោកប្អូនគ្រប់ព្រះអង្គលោកប្អូនហ្នឹងអធិស្ឋានចាំយូរតិចហ្នឹងហើយមិនអីទេឃើញដូចមេងមេងដែរដើរទៅទៅទៅស្រស់ទឹកសាតមិញបើមានលោកតាអីកែលោកពិបាកគង់ហ្នឹងហើយចប់បានណាប៉ុណ្្នឹងចោះបានបនបានសល់តាមបនិស័យជ្រះថ្លារៀងរៀងខ្លួនទាំងអស់គ្នាសូមអនុមោទនាបុណ្យ សាធុកព្រះគុណម្ចាស់អើយទេសនាយ៉ាងច្បាស់លៀងសាច់ក្តីអើយបកស្រាយសមរាយស្រាយសាច់ក្តីយើងខ្ញុំប្រស្រីអើយស្ដាប់បានណាពីរួងពីរួងវ័យម្លេះទេបាលីស្រាយខ្មែរប្រែក្លឹមសាងអើយហេតុតែព្រះគុណមានណាបញ្ញាចេះចាំធម៌អើយច្បាស់ប្រាកដយើងខ្ញុំបានស្ដាប់រួងសាច់ធងអើយចង់ខាត់អង្គវមិនហ៊ានថាងអើយខ្លាចនឿយព្រះងាកាយព្រះងាករុណាសូមសាធុកាយចប់សាច់ក្តីតែប៉ុណ្ណឹងចុះព្រះគុណម្ចាស់អើយទេពីរួងណាស់ច្បាំងប្រាកដនើយដោយពេលវេលាលីមានណាកំណត់មិនអាចនឹងខាត់ណាយព្រះគុណបានបញ្ចប់សសាធរទេសនាយើងខ្ញុំផ្ដាច់ញាគ្រប់គ្រប់ប្រាណអើយខ្ញុំសូមខ្មាទោសគុណកល្យានព្រះពុទ្ធព្រះធម៌អើយព្រះសង្ឃថ្លៃដែលមានឈ្មោះថាសង្រណគុំមេជាកំពូលធំលើលោកកៃអើយខ្ញុំសូមខ្មាទោសគុណកែបីឧត្តមង្គគេនៃអើយចប់មកក្រោយហងឧត្តមង្គគេនវទានទេសនាប្រោះយើងខ្ញុំដើម្បីអប់រំកាយវាចាយើងខ្ញុំទាំងអស់សឹងលិចលងធ្លាក់ក្នុងអន់លង 4ប្រការអន្លង់ទេមួយគឺកាមាដែលពេញសត្តាក្នុងសន្តានអន្លង់ទី2គឺភំវខៈនាំសត្វឲ្យធ្លាក់រងទុកធ្ងន់វិលកើតវិលស្លាប់ជានិរន្តរ៍ឥតមានស្រាំងស្រានក្នុងភព3អន្លង់ទី3គឺទឹកថោខៈនាំសត្វឲ្យធ្លាក់ក្នុងអវិជ័យទឹកថេងមិនយល់មិនប្របីបនក្តីបាបក្តីឥតអំពើអន្លង់ទី4គឺអង្គវិជីបាំងសត្វនីនីឲ្យងឹតល្ងើនាំឲ្យវងវែងមិនឲ្យធ្វើអំពើបុណ្យទានសិលភាវនីបបិទ្ធព្រះគុណព្រះករុណាគង់លើអាសនាក្រេធម្មីដឹកនាំយើងខ្ញុំទាំងអស់គ្នាឡើងជិះនាវីព្រះត្រៃលក្ខកំចាត់កិលេសនិងតណ្ហាឲ្យភ្លឺជ្រះថ្លាឃើញរិយមគ្គកាត់កំចាត់បងសង្សារចក្ររួចពីទុក្ខំដល់និព្វានងសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាសូមអនុមោទនាមាត់យើងហ្នឹងណាសំខាន់ណាស់ញោមណាមាត់យើងនឹងប៉ុនក៏កើតតាមមាត់អាត្មាអាសាបច្ចៈញឹកញយអាប៉ុនក៏កើតតាមមាត់អាបាបក៏កើតតាមមាត់អាសុខក៏កើតតាមមាត់អាទុក្ខក៏កើតតាមមាត់អាជួបជុំក៏កើតតាមមាត់អាព្រាត់ប្រាស់ក៏កើតតាមមាត់អាឡាញ់គ្នាក៏កើតតាមមាត់នឹងអាមាត់នឹងបែកក៏កើតតាមមាត់ចឹងអាមាត់ហ្នឹងគឺព្រះព្រះអង្គសម្ដែងហាមមាត់ហ្នឹងញោមឃើញទេព្រះអង្គសម្ដែងថាកាយហ្នឹងព្រះអង្គហាមតែ3ទេដល់ពេលចិត្តព្រះអង្គហាម3ដែរមិនចឹងកាយកម្ម3មโนកម្ម3ប៉ុន្តែអាមាត់នេះលោកសម្ដែងដល់4មិនចឹងហ្នឹងអញ្ចឹងមានន័យថាព្រះអង្គសង្កត់ធ្ងន់ទៅលើមាត់ហ្នឹងខ្លាំងជាងគេដោយសារបុណ្យបាបសុខទុក្ខចម្រើនវានេះគឺនៅលើមាត់យើងទាំងអស់អញ្ចឹងញោមមិនបាច់ទៅរកបុណ្យឯណាឆ្ងាយទេឲ្យតែយើងហាត់ពុតលត់ដំអប់រំអាមាត់យើងបានល្អគឺបុណ្យកើតគ្រប់ពេលទាំងអស់ហើយមិនមែនតែព្រះទេដែលសង្កត់ធ្ងន់ទៅលើមាត់ញោមមើលធម្មជាតិក៏វាបង្កើតមាត់ហ្នឹងខុសគេដែរញោមមើលមកតួខ្លួនយើងធម្មជាតិឲ្យគូទាំងអស់មិនចឹងភ្នែកធម្មជាតិឲ្យប៉ុន្មានភ្នែកញោមខាដៃធម្មជាតិឲ្យប៉ុន្មានជើងធម្មជាតិឲ្យប៉ុន្មានតិចធម្មជាតិឲ្យប៉ុន្មានច្រមុះធម្មជាតិឲ្យប៉ុន្មានហើយចង្រៃអីអាមាត់នេះបើឲ្យតែមួយញោមមានឆ្ងល់ទេមកតួខ្លួនធម្មជាតិឲ្យពីរទាំងអស់ប៉ុន្តែតាមាត់ទេដែលវាឲ្យតែមួយបាទព្រោះវាចង់បញ្ជាក់ថាមនុស្សយើងអត់អាចឲ្យមាត់ពីរបានទេបើមាត់ពីមុខមួយពីក្រោយមួយតែប្តីខ្លួនឯងក៏អត់បានដេកដែរឆ្លោះគ្នាពេញហ្នឹងហ្នឹងហើយអញ្ចឹងគេឲ្យមាត់តែមួយហ្នឹងត្រូវហើយអញ្ចឹងមានន័យថាព្រះសម្ដែងដូចគ្នាបុណ្យបាបគុណទោសហ្នឹងគឺនៅលើមាត់យើងនឹងដែរអញ្ចឹងយើងហាត់ពុតលត់ដំអប់រំមាត់យើងឲ្យបានល្អឲ្យលះទៅនៅវិជ័យកម្ម4ដែលអាត្មាបញ្ជាក់មិញហកមួយទៀតផ្លូវចិត្តយើងមโนកម្ម3 ផ្លូវចិត្តហ្នឹងណគប្បីលះទៅនៅអភិជាជាបាតៈញោមណាកុំណចង់បានបុណ្យកុសលគឺផ្លូវចិត្តយើងយើងបើកឲ្យទលាយកុំអាសាខឹងក្រោតច្រើនចឹងយើងចង់បានសេចក្តីសុខយើងបើកចិត្តយើងឲ្យទលាយឲ្យទលាយតិចកុំឲ្យវាតូចចង្អៀតពេកហើយតតូចចង្អៀតពេកវាឆាប់ពេញហើយដល់ឆាប់ពេញអញ្ចឹងវាទើសគ្រប់យ៉ាងទាំងអស់វាអត់បានសេចក្តីសុខចឹងយើងរៀនបើកចិត្តយើងឲ្យទលាយណែចិត្តម្ចាស់បុណ្យនឹងញោមសុកខាយកូនគាត់នឹងចិត្តទលាយហើយបានសាច់យ៉ាងនេះញោមហ្នឹងហើយសិនអ្នកចិត្តទលាយហើយបើអ្នកចិត្តចង្អៀតសាច់មិនសូវបានចឹងទេញោមហ្នឹងហើយអឺថ្ពាល់មិនសូវចឹងទេតែចិត្តចង្អៀតហើយស្បែកដណ្ដប់ឆ្អឹងមិនមែនចង្អៀតតែផ្លូវចិត្តរឿងណែមិនសបាយផ្លូវចិត្តទេណាចង្អៀតទាំងអស់មកឃើញយាយខ្លះចង្អៀតតាំងពីមាត់ខ្លួនឯងទៀត12000ខ្ចប់ពីផ្ទះទៅនឹងឃើញនំគ្រក់គេសួរមួយចានប្រហែល7500ថ្លៃសុកចិត្តលេបទាំងមាត់ឃើញវាចង្អៀតតាំងអាមាត់ខ្លួនឯងនឹងទៀតអត់ហ៊ានស៊ីតែអាមាត់នឹងទៀតហើយដល់អញ្ចឹងទៅអាស្បែកទៅជាដណ្ដប់ឆ្អឹងហើយណសន្សំលុយអញ្ចឹងមួយថ្ងៃបាន10000ជាងថ្ងៃបាន10000ជាងមួយខែមួយឆ្នាំ2 10ខែ365ថ្ងៃបាន4លានជាងដំកវលមួយតលឹងមួយជីហើយមិនដឹងយកទៅធ្វើអីហើយបើយាយខ្លះកូនគេផ្ញើ20 30ម៉ឺនចង្អៀតមាត់ចង្អៀតខ្លួនឯងប៉ិនដល់ពេលអាចារ្យប្រកាសអយាយអើយតសពហិមួយ3លានជាងលើកដៃមុនគេអ្នកមានលុយទៀតហ្នឹងហ่ะប៉ាមាត់ខ្លួនឯងនេះអាកាទៀវមួយចាន12000អត់ហ៊ានស៊ីទេណាអាហ្នឹងគេហៅតែធ្វើប៉ុនអត់ចម្រើនប៉ុនដែរអត់ចម្រើនទេអាលោកខាងមុខវាចម្រើនដែរតែអាបច្ចុប្បន្ននេះវាអត់ចម្រើនដល់ពេលយើងយល់ពីរបៀបនៃការធ្វើប៉ុនយល់អំពីរបៀបនៃការរស់នៅយើងថ្លឹងថ្លែងវាឲ្យស្មើគ្នាទៅអាលោកខាងមុខក៏គិតអាបច្ចុប្បន្នក៏គិតអាហ្នឹងចម្រើនណាយាយខ្លះមែនមកឃើញច្រើនណាកូនចឹងសេចក្តីល្អហ្នឹងយើងត្រង់តែហាត់ពុតលត់ដំអប់រំកាយវាចាចិត្តរបស់យើងឲ្យមានរបៀបរៀបរយល្អហ្នឹងគឺបុណ្យកុសលចម្រើនណាគ្រប់ខណៈចិត្តណាមានន័យថាកាយល្អហ្នឹងគឺកាយប្រាសចាកទៅនៅអកុសល3និងកាយកម្ម3នឹងហើយមានការមិនប្រព្រឹត្តទៅនៅការប្រឡាក់ទៅដោយអកុសលដោយការបៀតបៀនទៅនៅអាយុជីវិតរបស់គេដោយការលួចឆក់ប្លន់កាប់កេងប្រវាញ់ភ្នែកអញ្ជីងគេនិងដោយការមិនប្រព្រឹត្តខុសប្រេងផ្សៃប្រពន្ធកូនអ្នកដទៃកាលណាយើងលះទៅនៅហេតុនៃសេចក្តីអាក្រក់ទាំង3ហ្នឹងឈ្មោះតាកាយយើងស្អាតយើងស្អាតដោយកាយអញ្ចឹងកាលណាកាយនឹងមិនប្រឡាក់ដោយអា3ហ្នឹងគឺទៅដល់ណាក៏បុណ្យវាកើតតាមអាទ្វាកាយនឹងគ្រប់គណៈចិត្តទាំងអស់ឃើញទេញោមអត់មានចំណាយអីទេបុណ្យកុសលហ្នឹងណានៅពេលដែលយើងហាត់ពុតលត់ដំអប់រំកាយរបស់យើងបានល្អទី1កាយយើងអត់លួចឆក់ប្លន់កាប់កេងប្រវាញ់វេដំទាត់ធាក់កាប់ចាក់អ្នកដទៃមួយទៀតយើងមិនបំបត្តិជីវិតរបស់គេមួយទៀតយើងមិនប្រព្រឹត្តខុសព្រៃផ្សៃប្រពន្ធកូនអ្នកដទៃនេះឈ្មោះតាកាយយើងមានរបៀបរៀបរយហ្នឹងហើយបុណ្យកុសលកើតតាមទ្វាកាយហ្នឹងមួយទៀតទ្វាវិជ័យបានដល់វិជ័យកម្ម4ហ្នឹងគឺយើងលះទៅនៅមុខសាវេតគ្រាន់តែនៅតែផ្ទះយើងហាមមាត់យើងកុំឲ្យនិយាយកុហកភូតផនអ្នកដតីបិសនៈវាចាបរុសវាចាសម្ភៈបលាបៈកុំឲ្យនិយាយចាក់ដោតគេញុះញង់គេឲ្យគេក្រៅកាហាយដោយសារមាត់យើងកុំនិយាយពាក្យរយរាយអត់ប្រយោជន៍ច្រើនអាហ្នឹងក៏បុណ្យកុសលកើតតាមទ្វាមាត់យើងដែរឈ្មោះតាមាត់យើងមានរបៀបរៀបរយដែរអញ្ចឹងអាបុណ្យកុសលដែលយើងចម្រើនហ្នឹងវាងាយវាអត់ពិបាកធ្វើទេសំខាន់គឺយើងទាំងអស់គ្នាហ្នឹងចង់បានបុណ្យកុសលឬក៏មិនចង់ញោមទាំងអស់គ្នាឡាញ់បុណ្យហើយក៏ស្រឡាញ់បាបសែបគប់ប៉ាប៉ាំងមិត្តតាំងហើយសែបគប់បញ្ញាំងមិត្តតាំងបញ្ញាំងមិត្តតាំងហ្នឹងហើយព្រះថាមានតែបុណ្យនេះជាមិត្តពេលដែលយើងទៅកាន់លោកមួយផ្សេងទៀតគឺអត់មានយកអ្នកណាជាមិត្តបានទេមានតែបុណ្យកុសលមួយគត់ជាមិត្តអត់មានតាអល់ទេជាមិត្តណាញោមខាតអត់មានអ្នកណាជាមិត្តទេឥឡូវហ្នឹងញោមអល់ជាមិត្តហ្នឹងជាស្វាមីដ៏ល្អបំផុតគេអាត្មាទឹមទៅទេសនៅស្វាយកដាលងាកមិញនៅខាងព្រែកតបោកទឹមឃើញប្តីស្មោះមួយញោមគ្រាន់តែឡើងលើក្រែគាត់មកខ្សឹបប្រាប់លោកគ្រូលោកគ្រូជួយលើកពីប្រវត្តិប្រពន្ធកណាតិចផងប្រពន្ធកណាស្លាប់ទៅ30ឆ្នាំហើយប៉ុនកណានៅតែនឹកប្រពន្ធកណាគាត់ថាស្ត្រីលើលោកនេះគ្មានស្ត្រីណាល្អដូចប្រពន្ធកណាទេអាត្មាតទេដូចមិនដែលមានប្រុសណាល្អដល់ម្លឹងទេញោមគាត់ថាគាត់សរសើរប្រពន្ធគាត់ស្លាប់30ឆ្នាំហើយគាត់នៅតែនឹកអនុស្សាវរីយ៍ថាគ្មានអ្នកណាល្អជាងប្រពន្ធគាត់ទេឯងនេះខំទេសនាសរសើរគាត់ចិត្តកន្លះម៉ោងថាមានតាតានេះទេដែលល្អញោមមើលប្រពន្ធគាត់ស្លាប់ទៅ30ឆ្នាំហើយគាត់នឹកឃើញអនុស្សាវរីយ៍ហើយអាត្មាឡើងលើក្រែមិនទាន់បានទេផងគាត់ឲ្យនិយាយទៅសើរឿងប្រពន្ធគាត់ល្អយ៉ាងនេះល្អយ៉ាងនោះកាលកាន់ដៃគ្នាទោះបីក្រលំបាកអាម៉េចចិញ្ចឹមកូនមិនដែលមានមាត់តូចមាត់ធំឆ្លោះគ្នាតែបន្តិចទេលោកគ្រូឲ្យល្អណាស់ប្រពន្ធកណា ដល់ឲ្យចុងក្រោយអាត្មាសួរថាចុះញោមប្រពន្ធស្លាប់30ឆ្នាំហើយញោមមិនមានយកប្រពន្ធទេស្រាប់ប្រពន្ធក្រោយនៅក្បែរខ្លួនណាអាត្មាខំតសើគាត់ចិត្តកន្លះម៉ោងស្មានតែអត់យកប្រពន្ធទៀតឬតែសរសើរប្រពន្ធល្អអញ្ចឹងបាទអាត្មាថាគ្មានយកអ្នកណាជាមិត្តបានទេញោមមើលពេលយើងស្លាប់ទៅទៅតែយើងនេះប្តីយើងស្រឡាញ់យើងប៉ុណ្ណាក៏ដោយគាត់គ្មានទៅតាមយើងទេហើយអាពេលគាត់ស្រឡាញ់យើងគាត់ចេះថាទៅបងស្រឡាញ់អូនអូនទៅណាបងទៅហ្នឹងបើយើងស្លាប់យើងស្លាប់ដាក់ភ្នោក្បែរគ្នាប៉ាអាត្មាមិនដែលឃើញតាណាលោតភ្លើងទៅតាមយាយមួយផងឯងស្លាប់ទៅមិនតាន់បាន3ខែផងតានឹងដឹកយាយមកមួយទៀតហ៎អញ្ចឹងយើងទៅរកអ្នកណាជាទីពឹងបានក្រៅអំពីសេចក្តីល្អអញ្ចឹងបានព្រះលោកសម្ដែងថាបញ្ញੰមិត្តតាំងមានតែបុណ្យទេជាមិត្តដ៏ប្រសើរសម្រាប់យើងទាំងអស់គ្នាទៅកាន់លោកកតរៈខាងមុខមួយទៀតនឹងគឺអត់យកអ្នកណាជាមិត្តបានទាំងអស់ឥឡូវហ្នឹងប្តីជាមិត្តកូនជាមិត្តប្រពន្ធជាមិត្តទ្រព្យជាមិត្តញាតិជាមិត្តយោស័កជាមិត្តប៉ុន្តែនៅពេលដែលយើងផុតរលត់ទៅគឺមានតែបុណ្យកុសលមួយគត់ប៉ុន្តែមិនមែនមានតែបុណ្យទេណាបើយើងស្រឡាញ់មិត្តបាបអាបាបវាទៅជាមួយយើងតែបើយើងស្រឡាញ់មិត្តបុណ្យអាបុណ្យវាទៅជាមួយយើងតែបើស្រឡាញ់ទាំងបុណ្យទាំងបាបអាពីរអ្នកហ្នឹងក៏វាទៅជាមួយយើងដែរញោមឃើញអ្នកខ្លះស្រឡាញ់បុណ្យផងបាបផងដល់ពេលទទួលផលផលទាំងពីរជួនកាលពងសើចសបាយសើចសបាយស្រាប់ប្តីចុះពីលើឡានផ្ទះម្ដាយយំអាភ្លាមពងសើចចឹងចឹងមានន័យថាអាទុកក៏វាអាទុកក៏វាទទួលពេលហ្នឹងអាសបាយក៏វាទទួលពេលហ្នឹងជាមួយគ្នាដោយសារឯងស្រឡាញ់ជួនកាលឯងធ្វើបុណ្យផងធ្វើបាបផងឧទាហរណ៍ថាពងអាស្ដាប់ធម៌ទេសនាចឹងសបាយចិត្តសបាយចិត្តស្រាប់អាពេលពងអាសាធូបត្រេកអរសបាយចិត្តនឹងធម៌ទេសនាដល់ពេលសាធូបចប់ធម៌ស្រាប់អាណាលួចស្បែកជើងបាត់ជេរគេអាណាលួចស្បែកជើងចឹងអាបុណ្យហើយបាបនោះវាកើតទន្ទឹមគ្នាណាដល់អញ្ចឹងទៅជាតិមុខទៅវាត្រូវទទួលផលពីរហ្នឹងហ្នឹងអាផលរបស់បុណ្យហើយនឹងបាបហ្នឹងគឺវាកើតទៅតាមចេតនានៃការជ្រះថ្លារបស់យើងការតោងទៅនៅឆន្ទរាគៈការស្រឡាញ់ពេញចិត្តជាប់ជាពាក់ទៅលើរឿងណាប៉ុណ្ណាគឺវាទទួលវិបាកហ្នឹងប៉ុណ្ណឹងទំហំនៃវិបាកហ្នឹងគឺវាឲ្យទៅតាមចេតនាកម្មដែលយើងបានប្រព្រឹត្តទាំងអស់គ្នាហ្នឹងចឹងណយើងក៏បីណស្រឡាញ់ទៅនិមិត្តបុណ្យចម្រើនទៅនៅបុណ្យកុសលតាមរយៈទ្វាទាំង3ហ្នឹងទី1ទ្វាកាយហើយទី2ទ្វាវិចាកូនគេផ្ញើមួយខែ20ម៉ឺនអត់ហ៊ានចាយលោកអើយសំហើយដល់ពេលអាមាត់ខ្លួនឯងក៏អត់ហ៊ានស៊ីដល់ពេលអាចារ្យប្រកាសតសមួយ3លានជាងដាក់ឈ្មោះឲ្យដាច់ដាច់មុខហ្នឹងយកពីឆ្លើយមុនគេអ្នកមានលុយទេអាត្មាឡប់ឃើញអាគេអ្នកមានលុយនៅអេសអញអេកេញកេះប្តីកេះពុនសួរនេះមកចូលអត់ចូលអត់បើយាយនេះអត់លុយបើឆ្លើយមុនគេបាត់ហើយដល់ទៅទាញកត្រឯងនៅក្នុងផ្ទះមើលលិចមើលកើតមាន50ម៉ឺនហើយតសមួយ3លានជាងអញ្ចឹងអេសអញអេសអញដឹងទៅរណាទេទៅកូនពៅនៅបាត់បងពៅអើយពៅណែម៉ែនឹកកូនទេទៅកូនម៉ោង10យប់ដាច់ចិត្តហ្មងទេទៅកូនកូនឆ្ងល់ទេម៉ែដូចមិនដែរទេទាំងយប់ទេថ្ងៃហ្នឹងវាមិនបាច់បាទទេមកទាំងយប់ហ្នឹងហើយក្រោយឃើញលេខទូរស័ព្ទម៉ែមកទាំងយប់ហ្នឹងបែបមានរឿងអីទៀតដល់ពេលណម៉ែនិយាយមីអូនសុខសប្បាយទេកូនអឹងសុខតាម៉ែហើយថៃម៉ែចុចមកតាំងម៉ោង10យប់ហ្នឹងម៉ែនឹកកូនឯងហីទៅនឹកអីនឹកប្លែកមែនម៉ែដូចមិនដែរនឹកម៉ោង10យប់វ៉េអត់លោនោះបើឆ្លើយឈ្មោះមួយអាចារ្យហើយហើយ3លានឯងអញមានតែ50ម៉ឺនហើយដល់ចឹងទៅកេះគេអំអូនណែម៉ែម៉ែឯងមានរឿងម៉ែមានការអីម៉ែនិយាយឲ្យត្រង់និយាយត្រង់មកប្រាប់មកម៉ែម៉ែមានការអីខ្ញុំដឹងម៉ែមានការមិនដែលចុចមកម៉ោង10យប់ប៉ិនក្នុងចិត្តគិតហើយម៉ែម៉ែឯងកុំនិយាយរឿងលុយម៉ែណាព្រោះអាចខែហ្នឹងកូនណតុងទីនផងធនាគារផងចិត្តងាប់ម៉ែកុំនិយាយរឿងលុយស្រាប់ម៉ែថាស្រាប់ដល់ពេលឲ្យគាត់និយាយម៉ែមានការអីហ្នឹងនិយាយត្រង់មកអញណែឆ្លើយឈ្មោះមួយអាចារ្យវត្តក្មួយហើយតសពហិហ្នឹងមួយ3លានជាងឯងអញឆ្លើយឈ្មោះហើយឥឡូវអញ10000លុយអញមាន50ម៉ឺនមីអូននេះអញមិនដឹងគិតទៅពឹងអាណាមានកូនឯងចិត្តបានជាងគេអាបងបងនៅអូស្ត្រាលីណាអញចេះទេទេឥឡូវអញមានតែពឹងកូនឯងហ្នឹង3លានជាងឥឡូវអញមាន50ម៉ឺនកូននេះគិតផ្លែត2លាន5សែន700ចិត្ត700ហ្នឹងម៉ែខ្ញុំអត់លុយទេម៉ែខ្ញុំជួយម៉ែឯងបានតែ1លានទេហើយដល់ពេលបាន1លាននៅ1លាន5សែនទៀតទៅរកណាលោកមេជ្រូក2ទៅបានតែ70ម៉ឺនទៅខ្ចីធនាគារ80ម៉ឺនទេបានបាន1លាន5សែនហ្នឹងហើយចូលអាចារ្យហើយនឹងនិយាយពីសំលុយហ្មងមកបាន80ម៉ឺនសងធនាគារនឹងស្គមសស្បែកអញ្ចឹងស៊ីទៅប្រហុកបាទអាលុយហ្នឹងមានបានលុយយកទៅទិញម្ហូបទេហាអីអាហ្នឹងបាទអាត្មាលើករឿងហ្នឹងត្រូវចង់បញ្ជាក់ញាតិញោមថាបុណ្យគេអត់ធ្វើអញ្ចឹងទេញោមអាបុណ្យហ្នឹងអត់មានលះអីអស់អត់មានលះអីទាំងអស់នៅតែខ្លួនយើងដូចអាត្មានិយាយមិញគ្រាន់តែអាកាយយើងនឹងយើងហាត់ពុតលុតដំមានរបៀបរៀបរយរបៀបល្អទៅអាវិជ័យយើងនឹងហាត់ពុតលុតដំល្អទៅអាចិត្តយើងនឹងលះអភិជាជាបាតៈ កុំឲ្យទៅចងគំនុំគុំគួនអាខឹងព្យាបាទអាក្រោតក្រោតអ្នកដតីនិងកុំឲ្យព្យាបាទខឹងក្រោតអ្នកដតីណាអាហ្នឹងប៉ុនយកមិនអស់នៅតែខ្លួនយើងសោះហ្នឹងហ่ะដោយអាត្មាធ្លាប់បញ្ជាក់អាប៉ុនមួយងាយប៉ុន្តែច្រើនតែយើងគ្រប់គ្នាច្រើនតែដើររំលងប៉ុនផ្ដល់សេចក្តីស្រឡាញ់ឲ្យគេមានញោមណាដែលធ្វើប៉ុនផ្ដល់ស្ដីស្រឡាញ់ឲ្យគេញោមអាប៉ុនផ្ដល់ក្តីស្រឡាញ់ឧបមាដូចណែពេលយើងជិះឡានទៅដល់ស្តុបកាណានិយាពីមុនមកសបោយើងគ្រាន់តែឈប់ឡានពុកមានអីញោមមានអីមានក្មេងសុំទៀនរត់មកឈុលពីមុនសបោឥឡូវមិនដឹងគេយកទៅឯណាអស់ពេលមុនឲ្យតែឈប់ពុកវារត់មកពេញមករត់មកសុំឆ្វេងស្ដាំពេញអាប៉ុនផ្ដល់ក្តីស្រឡាញ់ហ្នឹងណាបើយើងមិនដាក់លុយឲ្យវាយើងគ្រាន់តែបើកកញ្ចក់ឡានហើយអញញឹមដាក់វាបន្តិចទៅអេកូនឲ្យកូនឲ្យថ្ងៃហ្នឹងអ៊ំថ្ងៃហ្នឹងអត់មានជាប់លុយរាយមកកូនសាក្រដាស់100ឲ្យជពាក់សិនណាចាំមើលមកថ្ងៃក្រោយទៀតណាកូនបើឲ្យជីតាមហ្នឹងរាល់ថ្ងៃគ្រាន់តែញឹមឲ្យនិយាយព្រោះប៉ុណ្ណឹងប៉ុនកើតបាត់ប៉ាខ្លះគេយកប៉ុនមកដល់ទ្វារឡានអត់ចេះយកប៉ុនទៀតណាបើកញ្ចក់ឡានសម្លក់មុខយ៉ាប្រកាច់អីកូនណាគេអញឃើញតែសុំនៅកន្លែងហ្នឹងរហូតខ្ញុំឃើញហ៎អត់យកប៉ុនយកបាបដាក់ខ្លួនមកហើយបើយើងចេះធ្វើប៉ុនយើងអត់ដាក់ឲ្យគ្នាមែនតែយើងឲ្យស្នាមញញឹមឲ្យក្តីស្រឡាញ់ដល់គ្នាឲ្យពាក្យសម្ដីពិរោះដល់គ្នាគ្រាន់តែប៉ុណ្ណឹងប៉ុនកើតប៉ុនកើតហើយញោមរៀនធ្វើប៉ុនផ្ដល់ស្នាមញញឹមឲ្យគេបើកភ្នែកឡើងឃើញម៉ែញញឹមដាក់ម៉ែប៉ុនកើតទាំងព្រឹកឃើញឪញញឹមដាក់ឪប៉ុនកើតទាំងព្រឹកហើយយើងរៀនបើកចិត្តយើងឲ្យទលាយកុំឲ្យប្រកាន់ច្រើនពេកក៏សុខដែរអញ្ចឹងមានន័យថាអ្នកប្រកបដោយប៉ុនហ្នឹងគឺកើតមកហ្នឹងគឺមានសម្បទាហ្នឹងគ្រប់រូបសម្បទាញាតិសម្បទាធនៈសម្បទាសុខសម្បទាបញ្ញាសម្បទាអរោគៈសម្បទាហ្នឹងគឺបរិបូរដោយសម្បទាទាំងអស់ហ្នឹងកើតមកញាតិក៏សម្បូរទ្រព្យក៏សម្បូរហ្នឹងសេចក្តីសុខក៏សម្បូរហ្នឹងណាអញ្ចឹងរូបសម្បត្តិក៏ល្អផូរផង់ប៉ុន្តែនិយាយភាសាខាមិនមែនត្រឹមល្អដោយរូបទេទាំងចិត្តគំនិតទាំងគុណធម៌អញ្ចឹងបានគេហៅថាជាស្ត្រីបញ្ចពិតកល្យាណីស្ត្រីដែលមានលក្ខណៈលម្អ5លម្អរូបលម្អស្បែកលម្អសក់លម្អចិត្តគំនិតលម្អគុណធម៌លម្អអិរិយាបថគ្រប់យ៉ាងតែម្ដងហើយការតាំងពី6ដល់10យាយវិសាខាដូចនាងឧត្តរាអញ្ចឹងដែរវាស្អាតវាល្អពេកអញ្ចឹងអ្នកណាក៏គេចង់បានដល់អញ្ចឹងការតាំងពី6ដល់10ញោមបើឲ្យមនុស្សចិត្ត3000ឆ្នាំមុនអ្នកណាការអាយុ20ជាង30ជាងហ្នឹងគេថាដូចកូនក្មេងអញ្ចឹងហើយគាត់ការដល់6 10ញោមគិតមើលហ្នឹងសម័យនេះមានប៉ុន្តែបើសម័យដើមមិនមានទេដោយសារគាត់ក៏ល្អពេកអញ្ចឹងគេចង់បានបងអញ្ចឹងដូចកូនចៅប្រុសស្រីថ្ងៃនេះសិតតែជាអ្នកមានសទ្ធាជ្រះថ្លាល្អបរិសុទ្ធដឹងគុណរលឹកគុណមេដាបៃតារបស់យើងបានចម្រើនទៅនៅសេចក្តីល្អជូនចំពោះម្ដាយឪពុកយើងទាំងអស់គ្នាញោមញោមសុខាញោមសុខាហើយញោមអុលអត់ភ័យទេគេធ្វើបន់10000ជនហ្នឹងអត់ភ័យទេសบายចិត្តហ៎អឺកើតពាក្យមួយតគ្នាឥឡូវហ្នឹងភ័យឲ្យតែធ្វើបន់10000ជនគេអត់ចង់ធ្វើទេទៅនិយាយតគ្នាញោមឥឡូវហ្នឹងប្រហែលខេតអាត្មាឮថាលែងចង់ហ៊ានធ្វើបន់10000ជនហើយព្រោះឲ្យតែធ្វើបន់10000ជនដឹងតែអាយុខ្លីហ៎ព្រោះវាឃើញតគ្នា3 4ផ្ទះនោះយាយយាយមួយនោះគ្រាន់តែ10000ជនឲ្យបាន2ថ្ងៃដាច់ចោលទៅហើយបន្ទាប់មកផ្ទះតាជើងហ្នឹង2ខែក្រោយ10000ជនឲ្យបានតែមួយថ្ងៃដាច់ចោលទៅទៀតទៅហើយដល់វាជួនជួនគ្នាអញ្ចឹងពេកទៅស្រាប់បង្កើតពាក្យថាធ្វើបន់ចម្រើនបជនគឺធ្វើឲ្យមនុស្សអាយុខ្លីបាទអាត្មាលើអញ្ចឹងទៅអាត្មាក៏និយាយប្រកាសតាមវត្ថុតាមទូទស្សន៍បញ្យលគាត់កុំឲ្យមានទិដ្ឋិយល់ខុសមកសួរលេងថាមើលសួរញាតិញោមទាំងអស់គ្នាថាតើយើងធ្វើបន់ចម្រើនបជនមានដែលកូនណាគេចម្រើនបជនឲ្យម៉ែហើយឪអាយុ30ជាង40ជាងឯងញោមដែលមានគេចម្រើនបជនឲ្យមនុស្សអាយុ40ជាងឯងដូចអត់ដែលមានទេអាត្មាទេជាង20ឆ្នាំតាំងពី2 10ឥឡូវ40និង28ឆ្នាំដូចអត់ដែលឃើញមានអ្នកណាគេធ្វើបន់ចម្រើនបជនឲ្យមនុស្សអាយុ40ទេអ្នកដែលត្រូវចម្រើនបជនសាគេគ្រាលើកលែងដើរលែងរួចហ្នឹងណាអាមនុស្សអាយុ9ជាងចិត្ត100អាដើរលែងរួចអាភ្នែកមើលលែងឃើញអាមាត់ហានិយាយលែងចង់កើតដល់ថ្នាក់គេសែងបានកូនគេធ្វើបន់ចម្រើនបជនណាចឹងបាច់ចម្រើនបជនក៏វាដល់ថ្ងៃត្រូវដល់ទៅដែរឆោតដូចឆោតព្រោះអ្នកចម្រើនបជនហ្នឹងសិតអ្នកចិត្តដល់ពេលទៅហើយនឹងអ្នកខ្លះបាទអាយុសិតតែ9ជាង100ជាងនឹងចិត្តដល់ពេលវេលារបស់គាត់ត្រូវគាត់ត្រឡប់ទៅវិញហើយចឹងកុំទៅបន្ទោសប៉ុនប៉ុនអត់ដែលឲ្យទុកយើងទេញោមកុំឆោតប៉ុនគឺឲ្យវិបាកជាសុខមកឧទាហរណ៍ថាញោមអុលលើកដៃសាពះ ហ្នឹងអាអ្នកចិត្តខាងពេលយើងធ្វើសេចក្តីល្អតាសេចក្តីល្អទៅវាឲ្យទុកដូចគេថាធ្វើបន់ទៅអាយុខ្លីមែនអត់ឥឡូវទោះឲ្យយើងធ្វើបន់យើងលើកដៃសាពះគេគេធ្វើមិនដាក់យើងវិញគេសាពះដាក់យើងវិញមិនចឹងហើយយើងអាញឹមដាក់គេគេធ្វើមិនដាក់យើងគេអាញឹមដាក់យើងយើងពោលតសើគេគេធ្វើមិនដាក់យើងគេសរសើរយើងវិញដែរមិនចឹងយើងឲ្យសេចក្តីស្រឡាញ់ដល់គេគេឲ្យអីមកយើងគេឲ្យសេចក្តីស្រឡាញ់មកយើងខ្ញុំឃើញមានដែនណាណាលើកដៃសាពះគេស្រាប់គេគ្រាន់តែយើងលើកដៃសាពះគេទៅគេដាល់យើងបីដៃហ្មងហើយគេថាអីយើងសួរថាម៉េចបានឯងដាល់អញអានាងថាទេខ្ញុំទ្រាំមិនបាននឹងតែឯងលើកដៃសាពះខ្ញុំដែលមានទេខ្ញុំដែលមានណាវាអត់ចឹងគ្មានអ្នកណាទៅទូមនោះនឹងក្តៅកាហាយជាមួយសេចក្តីល្អដែលយើងធ្វើទេបងវ៉ែមកអាប៉ុនកុសលដូចគ្នាវាមិនដែលឲ្យទុកយើងទេសេចក្តីល្អនេះគឺវាឲ្យសុខយើងចឹងកុំឲ្យឆោតតិចគីឡូធ្វើប៉ុនឲ្យលឺសូកេថាលឺដល់ហ្នឹងស្រាប់ភ័យហ្នឹងកុំភ័យអត់ទេបុណ្យកុសលមិនដែលឲ្យទុកយើងទេបុណ្យកុសលឲ្យសុខយើងប៉ុន្តែយើងណដូចថ្មនិយាយចឹងសេចក្តីស្លាប់របស់មនុស្សមិនមែននៅនឹងរឿងយើងធ្វើបុណ្យចម្រើនបជនហើយអ្នកខ្លះថាហែកឋិននៅក្មេងក៏អាយុខ្លីដែរហ្នឹងហើយបើកមុំមុំហែកឋិនម៉ាណែមុំចាស់រកប្តីមិនបានម៉ាមិនជឿទេហ្នឹងហើយក្មេងណាក្មេងស្រីណាចេះធ្វើបុណ្យចេះគោរពអោនសាពះម៉ែឪនេះតែ6 7 10មិនតាន់គេតែដឹងខ្ជិលឆ្លើយគេផងមិនទេខ្ញុំអល់ខ្ញុំចុកខ្ញុំសុកខាខ្ញុំចក់ហ្នឹងហើយដោយកូនខ្ញុំចក់អីនេះតាមស្រួលកមុំមិនតាន់គេតែដឹងអស់ហ្នឹងហើយណាដោយសារសេចក្តីល្អឃើញទេនឹងគុណធម៌និងសេចក្តីល្អផ្លូវចិត្តហ្នឹងមិនមែនផ្ទុយដោយពាក្យគេថាម៉ាចេះលឺហើយដូចអ្នកខ្លះថារស៊ីពងឡើងទៅហែកឋិនទៅរស៊ីដើមគូចេះតែបង្កើតពាក្យហ្នឹងច្រើនមង្គលភ្ញាក់ផ្អើលដូចអ្នកខ្លះពេលបញ្ចុះសីមាអីហ្នឹងញោមមកជន់ដៃជន់ជើងគ្នាទៅដដើមយកអាខ្សែសីមាហ្នឹងនឹងមកឃើញច្រើនដោយសារមកដើរជាមួយសម្ដេចកាត់ឫសីមាគ្រប់កន្លែងណាញោមចំណាំមើលខ្មែរយើងនៅមានតិដ្ឋិយល់ខុសច្រើនណាឲ្យតែកាត់ខ្សែសីមាលោកដើរចេញអត់ទាន់ចង់ជន់ទាំងលោកហ្នឹងទៀតទៅជន់លោកណាញោមមកកាលពីមើលនិយាយជ្រុលនិយាយម៉ាត់ទៀតកាលពីជំនាន់ឆ្នាំ2007មកទៅមួយសម្ដេចកាត់គ្រឹះសីមាវត្តនៅខាងតាខ្មៅហើយអាត្មាពិធីកហើយដល់ពេលនិយាយរៀបរាប់ចឹងទៅចិត្តដល់ពេលកាត់ខ្សែសីមាហ្នឹងមកដឹងតែញ៉ៃញ៉ៃហើយអញ្ចឹងបកគលមេក្រូឲ្យលោកមួយអង្គទៀតមកដើរចេញមកក្រៅពហិមកអឺចឹងលោកនឹងចេះនិយាយហោះឥឡូវយាយតាត្រៀមទាំងអស់គ្នាអាដាមលោកជំទាវព្រមទាំងសម្ដេចជាអង្គម្ចាស់ត្រៀមកាត់ខ្សែសីមាយើងត្រៀមទាំងអស់គ្នាអាអាស្គរនោះត្រៀមវាយទៅអាអាអាជួងគេអាធំនឹងត្រៀមដំទៅហើយគណៈធិបតីនេះលើកអាញួរឡើងដំពងទៅជន់លោកអ្នកនិយាយនោះមានចាញ់តន់ណាគេជន់ធ្លាក់ស្បង់នៅកណ្ដាលវាលចេះលោកមានជាប់អីខ្ញុំមានលីអូមានស្អីគេចងអត់ទេជន់តែជេយពតិចទៅទាំងអស់ហើយបើមាន Facebook ដល់ឥឡូវងាប់របស់លោកនៅកណ្ដាលវាលអូគេជន់ធ្លាក់នៅកណ្ដាលវាលនឹងដល់ពេលមកឡើងទេសនាមកថាមកនិយាយបង្អាប់យាយយាយនឹងថាម្នាក់ម្នាក់ទៅតដើមខ្សែសីមាជន់កជន់ដៃជន់ជើងទៅយកខ្សែសីមាដែលលោកសោតនឹងសង់សោតនោះណាហ្នឹងអាអញ្ចឹងទៅយកអាខ្សែសីមាដែលលោកសោតប៉ុន្តែអាខ្សែសីមានៅជាប់ខ្លួនលោកអត់មានអាណាតដើមអានេះនៅកណ្ដាលវាលអត់មានអាណាដើមហើយគ្នានោះគ្នាខ្មាស់ចង់ងាប់ឲ្យញោមលោកនោះរត់ទៅវត្តវិញហ្នឹងអឺអាត្មាថាយកតាតដើមគ្នាតាអាខ្សែលោកសោតហើយចុះអាខ្សែនៅខ្លួនលោកបើប្រកែចឹងប្រកែអាខ្សែនៅខ្លួនលោកនេះបើវាប្រកែហ្នឹងទៅឆោតនោះឆោតញោមកុំឲ្យមានជំនឿនឹងមង្គលភ្ញាក់ផ្អើលថាអាសុកចម្រើនហ្នឹងវានៅក្រៅខ្លួនមិនមែនទេសុកទុកចម្រើនវានេះវានៅលើខ្លួនយើងកាលណាចរណៈដំណើរនៃការប្រព្រឹត្តរបស់យើងយើងដើរក្នុងផ្លូវណាដែលត្រូវអាហ្នឹងគឺសុខចម្រើនណាអត់មាននៅលើអ្នកណាឲ្យយើងទេសុខទុកចម្រើនវិនិច្ឆ័យអាយុវែងខ្លីមានក្រល្អអាក្រក់បនបាបគុណទោសហ្នឹងគឺនៅលើខ្លួនយើងទាំងអស់ជាងយើងព្យាយាមចម្រើនទៅនៅគុណធម៌និងសេចក្តីល្អក្នុងចិត្តហើយជាពិសេសបុណ្យកុសលដែលវាចម្រើនគឺកើតនៅនឹងផ្លូវកាយផ្លូវវិចារផ្លូវចិត្តយើងហ្នឹងណាញោមទាំង3ទ្វាហ្នឹងកាលណាយើងហាត់ពុតលត់ដំអប់រំកាយវិចារយើងបានល្អនោះបុណ្យកុសលកើតណាកើតយើងហាត់ពុតលត់ដំកាយយើងឲ្យមានរបៀបរៀបរយឲ្យទៅជាកាយសច្ចរិតពាក្យថាកាយសច្ចរិតមានន័យថាធ្វើកាយយើងឲ្យប្រាសចាកទៅនៅអកុសលតាមរយៈទ្វាកាយគឺលះទៅនៅកាយកម្មទាំង3ឯនេះបែបណែអឺណៅអត់ចេះជាពះចេះអត់ឯងណែយកគីឡូមកធំពេកហើយហ្នឹងស្វាមីអ្នកណានោះអូនឹងសាធុក៏នៅណាអូស្ត្រាលីហ៎ អូបែលសិចបើបែលសិចអត់អីទេអង្គុយយ៉ាងម៉េចក៏បានឲ្យតែស្រួលមិនបាច់សាពះនឹងប្រាប់គាត់ថាអង្គុយម៉េចក៏បានដែរឲ្យតែស្រួលអរិយាបថរបស់យើងឲ្យតែស្រួលប្រាប់គាត់អឺព្រោះការគោរពនឹងគឺនៅក្នុងចិត្តរបស់យើងអង្អត់ពាក់ព័ន្ធជាមួយនឹងអរិយាបថខាងក្រៅឯប៉ុណ្ណាបើសុខភាពយើងល្អអានឹងយើងសាពះទៅជាគំរូសម្រាប់កូនចៅយើងអឺជំនាន់ក្រោយឲ្យដូចយើងថតចឹងផងវាជាប់ទៅណាគេមើលទៅគ្រប់កន្លែងទាំងអស់ចឹងយើងសាពះទៅល្អប៉ុន្តែការគោរពនឹងវានៅក្នុងចិត្តហើយអ្នកខ្លះថាស្ដាប់ធម៌អង្គុយស្ដាប់បានបានបើដេកស្ដាប់អីអត់បានទេនឹងអ្នកខ្លះថាអង្គុយកៅអីអីស្ដាប់ធម៌ឬដេកស្ដាប់ធម៌មែនខ្មែរយើងថាតាញោមចាស់ចាស់ហ្នឹងថាដេកស្ដាប់ធម៌ស្លាប់ទៅកើតជាអីញោមជាពោះខ្លាន់មិនចឹងអឺអាត្មាថាឆោតនោះឆោតបងណាអឺមិនអញ្ចឹងទេញោមមើលពេលព្រះសម្មាសម្ពុទ្ធព្រះអង្គមកប្រោសបិតារបស់ព្រះអង្គតើយើងសិក្សាធម៌ព្រះឲ្យមែនតើនោះយើងយល់ហើយតែយើងអត់រៀនធម៌ព្រះយើងចេះជឿគេថាអាហ្នឹងគេថាហ្នឹងមិនមែនព្រះថាណាដោយព្រះអង្គទៅប្រោសបិតាព្រះអង្គណាពេលដែលបិតាប្រឈួនធ្ងន់ណាបិតាអត់មានងើបមកថ្វាយអង្គមព្រះកើតទេគឺបិតាផ្ទុំនៅលើគ្រែហើយព្រះព្រះអង្គយាងទៅដល់ព្រះអង្គឈរក្បែរបស័យស័កបិតាហ្នឹងហើយសំដែងធម៌ខ្សឹបខ្សឹបក្បែរតិចបិតាហ្នឹងឲ្យបិតាហ្នឹងស្ដាប់ឲ្យកាត់បន្ថយទៅនៅសេចក្តីទុក្ខផ្លូវចិត្តដែលវាកើតនៅទុក្ខវេទនាដែលកើតតាមរយៈផ្លូវកាយដែលកំពុងតែរុករៀនទៅនៅព្យាធិនឹងគឺជំងឺនឹងការចាស់ក្រំគ្រាទៅមនុស្សយើងតើកាលណាចាស់ទ្រុឌទ្រោមទៅជំងឺក៏មកទន្ទឹមគ្នានឹងដែរប៉ុន្តែអ្នកខ្លះមិនចាំដល់ចាស់ទេអាចរៀបជាធិនឹងវាមកតាំងពីយើងនៅបឋមវ័យមជ្ឈិមវ័យគ្រប់វ័យទាំងអស់ព្រោះព្រះលោកសម្ដែងថាសន្តិហោរីរូបរាងកាយរោគកណិតធាំងជាសម្បុកនៃរោគអញ្ចឹងមានន័យថាអារូបយើងទាំងអស់គ្នានឹងវាជាសម្បុកនៃរោគនឹងអញ្ចឹងមិនប្រកាន់វ័យទេរោគនឹងប៉ិនគ្រាន់តែព្រះបិតារបស់ព្រះអង្គពេលដែលចូលដល់បច្ឆិមវ័យអវ័យចុងក្រោយពេលប្រឈួនធ្ងន់ទៅមកបញ្ជាក់កន្លែងហ្នឹងតិចឲ្យញាតិញោមឃ្លាកន្លែងហ្នឹងកុំឲ្យថាយើងពេលយើងដេកស្ដាប់ធម៌អីយើងភ័យកុំឲ្យអញ្ចឹងពេលយប់យើងបើកវត្ថុទៅយើងដេកទៅមានអីញោមប៉ិនច្រើនតាដេកទៅវាអត់បានស្ដាប់ធម៌វាច្រើនស្ដាប់តែធម៌ស្ដាប់មនុស្សវិញចឹងយើងអង្គុយស្ដាប់ក៏វាល្អដែរព្រោះដេកទៅវាមិនមែនមនុស្សស្ដាប់ធម៌ណាធម៌ស្ដាប់មនុស្សហ្នឹងបើកបានតែ5 10នាទីអីយាយនេះគឺតានោះក្រត់ហើយអត់មានចេះអីទេស្ដាប់20 30ឆ្នាំហ្នឹងព្រោះមិនចេះអីបើធម៌ស្ដាប់មនុស្សហ្នឹងមានមនុស្សស្ដាប់ធម៌ណាចឹងយើងអង្គុយស្ដាប់ក៏ល្អដែរប៉ុន្តែបើយើងមានទិដ្ឋិតាស្ដាប់ទៅវាមានទោសមកចង់បញ្ជាក់នឹងត្រង់ហ្នឹងឯងស្ដាប់ទៅយើងយល់ថាមានទោសវាទៅកើតជាស្អីជាស្អីអញ្ចឹងទៅអាហ្នឹងវាមិនត្រូវទេនឹងតោះតែយើងមានសេចក្តីមានប្រមាទៈណានេះវានៅត្រង់ហ្នឹងតោះតែយើងមានប្រមាទៈរួមសំតែបើយើងមិនមានសេចក្តីប្រមាទយើងមានសេចក្តីជ្រះថ្លាយើងចង់អង្គុយស្ដាប់ក៏បានឲ្យតែចិត្តយើងជ្រះថ្លាចង់ដេកស្ដាប់ក៏បានហើយវាប្រកបទៅដោយអាការៈនឹងយំយំយល់លោកនិយាយប្រកបទៅដោយអាការៈហ្នឹងមានន័យថាយើងឈឺជាគង់យើងបត់ជើងអត់បានទេយើងបានតែសដោកចឹងសដោកទៅយើងឈឺជាកេះយើងអង្គុយអត់បានទេតើយើងដេកដេកទៅហោយើងណោជើងយើងហ្នឹងអង្គុយបត់ផ្ទាល់នឹងដីអត់កើតទេតើអង្គុយលើកៅអីឬតឈរកាន់ឈើច្រត់ហើយអញ្ចឹងអង្គុយលើកៅអីទៅអាហ្នឹងវាប្រកបដោយអាការៈអញ្ចឹងផងហើយចិត្តហ្នឹងមិនមានសេចក្តីប្រមាទតែបើយើងមានសេចក្តីប្រមាទយើងអត់ឈឺអីសោះអាលោកនឹងក្មេងប្រហែលចៅអញមកបត់ជើងអញចង់ស្ដោកជើងធាក់លោកនឹងក៏បានដែរអាហ្នឹងមានទោសហ่ะតែបើយើងមានសេចក្តីជ្រះថ្លាហើយអាការៈរបស់យើងមិនស្រួលយើងចង់អរិយាបថទាំង4ហ្នឹងចង់ស្ដាប់របៀបម៉េចក៏បានដែរតោះនេះញោមសូមអនុមោទនាអេដូចជាស្ដាប់លែងបានណាវាថ្លង់ភ្លៀងអឺហើយយកខ្សែអាត់ក៏ពិបាកដែរព្រោះយើងណចាក់វត្ថុក៏អត់កើតដែរវាលន់ចូលព្រោះអានេះវាស្រូបខ្លាំងណាស់តែអញ្ចឹងវាលឺតំណាលគ្នាហ្នឹងយើងចាក់អត់កើតអឺមកពីផ្ទះរបស់យើងប្រក់ខាងក្រៅប្រក់អឺអាប៉ាំងអស័យដល់អញ្ចឹងវាលន់អឺអាប៉ាំងអស័យនេះដូចរកគុណសម្បត្តិមិនឃើញទេពេលខែក្តៅក្តៅវាស្រូបចំហាយមកហ្មងស្រូបកម្ដៅមកដល់ពេលខែខ្យល់តាមស្រួលទៅទាំងអស់ហើយហើយបើខែភ្លៀងឯងមានបានដេកទេហ្នឹងហើយលន់ណាអឺអាត្មាឃើញផ្ទះខ្លះលេងប្រក់អាប៉ាំងអស័យនោះជុំវិញផ្ទះហ្មងអាឡើងចិត្តឆឹងរហូតតែខ្យល់ចូលអត់មានទេក៏ចូលចិត្តអញ្ចឹងញោមយើងទុកវាឲ្យស្រឡះយើងដាំដើមឈើដើមអីវិញវាមានខ្យល់មានអុកស៊ីហ្សែនមកជួយសុខភាពយើងអញ្ចឹងយើងចង់ដេកស្រាប់ក៏បានដែរអត់តោះទេឲ្យតែការៈយើងមិនស្រួលបើហ្នឹងហើយយើងចង់ដេកស្រាប់ក៏បានអង្គុយក៏អីក៏បានតែ បើអាការៈយើងស្រួលអត់មានបញ្ហាអីទេយើងអង្គុយក្នុងអរិយាបថសមរម្យល្អប្រសើរដូចកូនចៅអញ្ចឹងអ្នកនឹងអញ្ចឹងនិយាយរឿងស្រាប់ធម៌ណោះយើងនិយាយរឿងសេចក្តីល្អរបស់យើងហើយអ្នកចិត្តក៏ធូរដែរមើលទៅមុខតលាយទាំងកូនប្រសាទាំងកូនបកើតនឹងតលាយតលាយណាស់សេចក្តីល្អដែលយើងចម្រើនទៅនឹងនាំឲ្យយើងសប្បាយផ្លូវចិត្តហើយកាលណាចិត្តយើងសប្បាយទៅអាសុខភាពផ្លូវកាយក៏វាល្អនឹងហើយកាលណាសុខភាពផ្លូវកាយនិងសុខភាពផ្លូវចិត្តវាល្អវាដើរទន្ទឹមគ្នាហើយអានឹងវាចម្រើនគ្រប់យ៉ាងចម្រើនទាំងអាយុចម្រើនទាំងសេចក្តីសុខនឹងហើយទ្រព្យសម្បត្តិយសស័កហ្នឹងវាដើរតាមក្រោយប៉ុន្តែមិនយើងថែរក្សាផ្លូវចិត្តផ្លូវកាយហ្នឹងវាល្អទៅប៉ុន្តែអាផ្លូវចិត្តផ្លូវកាយល្អហើយបើមិនល្អមិនមែនកឡោថ្នាក់ថ្នាក់នេះទេបងហ្នឹងណាឆើយណអ្នកម្ដាយអីនេះ86ប៉ិនមើលដកតសក់ចេញសាច់ស្បែករបស់គាត់ដូច52អញ្ចឹងញោមមើលហ្នឹងអឺ8ជាងចិត្តកៅហើយញោមបងស្បែកគាត់អត់មានជ្រួញអីបន្តិចទេសិតតអ្នកប្រកបដោយបុណ្យណាញោមដូចយាយវិសាខាអីអាយុ120ហើយសក់គាត់នៅខ្មៅក្រឹបហើយថ្មិញគាត់នៅពេញមាត់120ហើយស្បែកឡើងអាលងហើយពេលមួយនោះមុនសម្ដែងធម៌ទេសនាឧបាសកម្នាក់ហ្នឹងគាត់ពោលចែកបុណ្យគាត់ថាសូមជូនបុណ្យកុសលដល់អ្នកទាំងអស់គ្នាផងណកម្រាលរបស់ព្រះសង្ឃគង់ទាំង5000កម្រាលនឹងជាសទ្ធារបស់លោកយាយវិសាខាទឹកដោះស្រស់ដែលប្រគេនព្រះសង្ឃទាំង5000អង្គនឹងក៏ជារបស់លោកយាយវិសាខាក្រែធម្មាសនៈដែលព្រះគង់នឹងក៏ជាក្រែរបស់លោកយាយវិសាខាហើយដល់លើតែចែកបុណ្យអានេះរបស់គាត់អានោះរបស់គាត់អញ្ចឹងម្នាក់ម្នាក់គេចង់ឃើញមុខហើយចុះលោកយាយវិសាខានៅតំណឹងឯងមិនក៏មានសទ្ធាម្លេះមើលមើលអ្នកខ្ញុំចង់ឃើញមុខទាំងអស់គ្នាហ្នឹងគេចង់ឃើញមុខទៅបានចៅចៅហ្នឹងគេគ្រាគាត់ឡើងគ្រាគាត់ឡើងទៅបានគេថាអូយចុះមិនក៏ហៅយាយបើក្មេងម្លឹងម្លឹងហ្នឹងអាបានចៅចៅហ្នឹងថាអត់ទេយាយខ្ញុំគាត់អាយុ120គឺរឺទ្រូងហ្មងណាញោមគេថាលោកឲ្យចុះ120អីក៏ស្អាតដូច8 10ចុះបើសក់គាត់ខ្មៅក្រឹបហើយថ្មិញគាត់នៅពេញមាត់ស្បែកគាត់នៅតែអាលងព្រិលគ្រាន់តែថាជង្គង់ចកេះរបស់គាត់ដូចតែរៀងអាលងណាដល់អញ្ចឹងងើបទៅដូចរៀងគ្រាអោនលើកត្រតិចទៅបានគេថាលោកឲ្យចុះ120មិនក៏ស្អាតអីស្អាតម្លេះបានគេលន់មាត់មនុស្សរាប់ពាន់អ្នកទាំងមនុស្សទាំងទេវតានេះគេលន់មាត់លើកដៃផុតផ្ងាសប្រាថ្នាតសុំឲ្យខ្ញុំកើតជាតិណាណាឲ្យបានដូចយាយវិសាខាបានជាកើតតអាការប្រាថ្នាឲ្យដូចយាយវិសាខានឹងតាំងពីសម័យព្រះចិត្ត3000ឆ្នាំមករហូតទល់គ្នានឹងសម័យថ្ងៃបច្ចុប្បន្ននេះគឺបរិស័ទទាំងអស់ធ្វើបុណ្យម្នាក់ម្នាក់ប្រាថ្នាដូចយាយវិសាខាគ្រប់តែគ្នាហ្នឹងយាយយាយវត្តក្មួយនេះអីបានអាចារ្យគេឲ្យពោតសុំឲ្យយាយកើតជាតិណាណាដូចយាយវិសាខាមកបុណ្យគេហ្មងចូល7000ដល់ពេលគេថាឲ្យដូចយាយវិសាខាថែម20000ទៀតណាឲ្យបានដូចយាយហ្នឹងអូហ្នឹងអ្នកខ្លះប្រកាន់ច្រើនណាញោមកាន់ច្រើនណាគ្រាន់តែគេណនិយាយអីទៅតិចខឹងតើងគេគ្រាន់ណាណមើលមុខបន្តិចក៏មិនបានហ្នឹងអានិយាយរួមគឺប្រកាន់ប៉ុន្តែពេលយើងយល់ក្នុងធម៌ទៅយើងថាមិនមានអ្វីគួរឲ្យប្រកាន់សោះសូម្បីតែគេជេរយើងក៏យើងមិនគួរប្រកាន់ដែរដោយសារអត់មានយើងសោះញោមកន្លែងណាយើងឥឡូវញោមចង្អុលមើលចង្អុលដូចគុណភក្តីមើលកន្លែងណាភក្តីញោមចង្អុលឲ្យចំមើលកន្លែងណាភក្តីហើយបើចង្អុលចំខ្លួនអានឹងខ្លួនបើចង្អុលចំដៃដៃបើចង្អុលចំជើងជើងតបគុំចូលគ្នាអាការៈ32ហ្នឹងក៏មិនមែនភក្តីដែរគ្រាន់តែជាបញ្ញត្តិធម៌ដែលម្ដាយអាត្មាសន្មត់នាមឲ្យតែភក្តីភក្តីហ្នឹងគ្រាន់តែជានាមទេអត់មានភក្តីទេញោមជេរហ្នឹងជេរនាមតាអុកម៉ាជេរភក្តីត្រូវឆ្នោតទៅទីអញ្ចឹងត្រូវឆ្នោតភក្តីហ្នឹងគឺ